ជំពូកទី66រឿងគ្រួចនិងស្ទាំងសោតថៃថៃមិនដែលទទួលការស្ដីបន្ទោសអំពីព្រះសម្ពុទ្ធផ្ទាល់ឡើយពីព្រោះព្រះអង្គតែងកែខ្លួនជាមុនបន្ទាប់ពីបានឃើញព្រះពុទ្ធស្ដីបន្ទោសឬទូលមានដល់ព្រះរិហុលនិងភិក្ខុដៃម្ដងម្ដងនៅពេលមួយនោះសោតថៃថៃមានថេរដីកានិងរិហុលថៃថាខ្ញុំករុណាមានសំណាងណាស់ដោយមិនដែលបានទទួលនៅការស្ដីបន្ទោសអំពីព្រះសាស្តាលោកក៏បញ្ជាក់បន្តថាដោយសារតែខ្ញុំករុណាបានស្គាល់រសជាតិនៃសេចក្តីសុខសេចក្តីរីករាយនិងសេរីភាពពិតប្រាកដទើបជីវិតខ្ញុំករុណាគ្មានជាប់ជំពាក់នឹងតណ្ហាលោកីយ៍ទៀតឡើយប៉ុន្តែរាហុលថៃបានពោលតបថាណែសោថៃសំឡាញ់កុំប្រញាប់ឲ្យតម្លៃខ្លួនឯងលឿនពេកការបន្តខំប្រឹងសមាទានសិលនិងតាំងខ្លួនជាម្ចាស់លើវិញ្ញាណទាំង6គឺជាមូលដ្ឋានសំខាន់បំផុតនៃការចម្រើនភាវនាសូម្បីតែព្រះធិរៈភិកច្រើនក៏មិនទាន់ឃើញមានការធូរស្រាលក្នុងការចម្រើនភាវនារបស់លោកដែររាហុលថៃក៏ដំណាលប្រាប់សោថៃថៃនៅរឿងរបស់ភិក្ខុមួយអង្គថាសោថៃសំឡាញ់មានភិក្ខុមួយអង្គព្រះនាមវង្គីសៈល្បីថាជាសមណៈមានប្រាជ្ញាវៀងវៃនិងមានវោហារដ៏ក្បោះក្បាយព្រះអង្គក៏ជាកវីដ៏មានស្នាដៃដែលបានចងក្រងនៅគាថាជាច្រើនសរសើរដល់គុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃពេលដែលវៀងគីសថៃចូលមកក្នុងគណៈអំពីដំបូងព្រះអង្គសិក្សាក្នុងសំណាក់ភិក្ខុនិក្រោធកបៈនាជ័យក្រុងសាវត្ថីបន្ទាប់អំពីភិក្ខុនិក្រោតកបសុគតទៅវៀងគីសថៃក៏ទៅគង់នៅក្នុងវត្តចេតពុនថ្ងៃមួយពេលនិមន្តទៅបិណ្ឌបាតជាមួយនឹងព្រះអានន្ទវៀងគីសថៃក៏បានឃើញនារីរូបស្អាតម្នាក់ក៏កើតរាគៈតម្រេកតណ្ហាហើយបានពោលប្រាប់ព្រះអានន្ទថាសូមលោកម្ចាស់ជួយប្រាប់នៅឧបាយសម្រាប់រំងាប់រាគៈដល់ខ្ញុំផងព្រះអានន្ទដឹងច្បាស់ថាវៀងគីសថៃកំពុងតែរំខានដោយដំរេចតណ្ហាមិនខុសអំពីវិចិត្រករដែលងាយតែកអារម្មណ៍ទៅនឹងសម្ផស្សនោះឡើយព្រះអានន្ទក៏ប្រាប់ឧបាយថាបើដូច្នោះចូលអ្នកកុំធ្វើនៅសុភនិមិត្តដែលជាហេតុនាំឲ្យកើតរាគៈទុកនៅក្នុងចិត្តឡើយចូលអ្នកអប់រំចិត្តដោយអសុភភាវនាទៅវិញវៀងគីសថៃក៏បានឈប់បន្ទោបងរាគៈចម្រើនភាវនាលើអសុបតាមការទូនមានរបស់ព្រះអានន្ទមុននឹងនិមន្តទៅបានបានបន្តទៀតព្រះអង្គបានសរសេរកំណាព្យជាច្រើនគាថាស្ដីអំពីការចម្រើនភាវនាលើអសុបភាវនាដើម្បីតាំងខ្លួនជាម្ចាស់នៃវិញ្ញាណទាំង6និងអំពីការដឹងគុណចំពោះព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដែលធ្វើឲ្យព្រះភិក្ខុសង្ឃទាំងអស់ក្នុងគណៈពេញចិត្តយ៉ាងខ្លាំងព្រះសារីបុត្របានទាំងប្រសិទ្ធិនាមវង្គីសថៃថាជាកវីច្បាំងឈ្នះលើតណ្ហាលើទុក្ខព្រួយនិងលើឧបសគ្គទាំងឡាយព្រមទាំងជាអ្នកបានសម្រេចអនាគាមិទៀតផងរាល់ពេលដែលបានរៀនដល់ពិភពក្មេងៗព្រះសារីបុត្រតែងតែលើកយករឿងវង្គីសថៃនេះមកធ្វើជាឧទាហរណ៍ព្រះសារីបុត្រមានថេរដីកាថាពេលចម្រើនភាវនានៅអសុបមុនដំបូងវៀងគីសថៃមានការពិបាកចិត្តនិងភ័ន្តភាំងស្មារតីប៉ុន្តែដោយសារការយកចិត្តទុកដាក់ទាំងស្រុងទៅលើការហាត់រៀនមិនយូរប៉ុន្មានព្រះអង្គក៏បានសម្រេចនៅព្រះអរហន្តដ៏ឧត្តមព្រះសារិបុត្រថៃតែងតែបញ្ចប់ដោយពាក្យថាមនាលអវុសោទាំងឡាយចូលអ្នកកុំបណ្តោយខ្លួនឲ្យធ្លាក់ទៅក្នុងគំនិតស្មុគស្មាញទោះបីជាភាពស្មុគស្មាញនោះមកពីខាងក្នុងក្តីមកពីខាងក្រៅក្តីការចម្រើនភាវនាលើអសុបអវុសោនឹងដឹងនៅអ្វីទាំងអស់ដែលកំពុងតែកើតឡើងនៅក្នុងខ្លួនអ្នកនឹងគ្មានអ្វីអាចជាប់ជំពាក់នៅក្នុងអារម្មណ៍បានឡើយការអប់រំចិត្តដោយអសុបភាវនាឬការអប់រំខ្លួនជាម្ចាស់នៃវិញ្ញាណទាំង6គឺជាវិធីដ៏អស្ចារ្យធ្វើឲ្យរីកចម្រើនស្របតាមព្រះអរិយមគ្គការស្ដាប់រឿងវៀងគីសថៃដែលនិទានដោយរាហុលថៃនេះធ្វើឲ្យសោថៃថៃនឹកឃើញថាព្រះអង្គធ្លាប់ស្គាល់វៀងគីសថៃដែរតែព្រះអង្គពុំដែលមានឱកាសនិយាយរកព្រះអង្គគិតថា
nâng rọc bếl sạch chuốc vẹn kỳ sạch thái nơi ngày nà muối, nâng xong sạch xa nơi ca bì sao rồi bọc bẻ ông, ai ban cho bạn lọc phòng. Sao thay thái có bạn nực khơi đọc bếl muối đẹp ra đồng miền bạc phía bạn lược dọc sạch mất một phần dỡ, nông ca chăm ràng phía vấn đề lựa ạ sốc, rư ca thư phư luôn ở tây chì mẹ chắc nơi về nhiên tàng bà muối. Bếl nốt bạc sạch đá, trông bạn trả thả, mà nếu phở khổ tàng lái, chắc khổ rộ bọn nét cứ chìa mò hà xa khổ mùi đỏ cháu. Đại lạc lẹ tục nở sát xa mọt đỏ thông chòm lái, nở ổn luôn tực tốt, nở chạ ròn tực hồ bàn. Bà nhạc bàn tò hát riêng nở ạ sốp ở phía bình ý, nốt nê viê rộ bọn nét nâng mình bác thông kịch, rư lịch luôn đòi sát xa mọt đỏ thông chòm lái, đòi ổn luôn tực tốt, nâng đòi chạ ròn tực hồ bàn lại. Rò chía, trò mốc ổn đát cài nâng chạch rộ bọn nét, có chia mà hạ xã mốt đỏ cháu, đã ai lẹ túc nơi sạch xã mốt đỏ thông chấm lái, nơi ấn luôn tực tốt, nâng nơi chả ròn tực hô bàn đài. Cá rộng lực nực hơi như làng vinh nực bịa tiếng ổn đi, thưa ai ca dô đăng rộ bỏ sạp thầy thái, cán tay ca ơn thư về láng chỉ chả đoàn tiệt. Rò xíl thang ai mùi khả nạ đại bà ông cùng nơi kháng krai bà vị hí, gồng vật chế tập phấn. Bà ông trung ba nị thiên rương mùi, chún phật khổ kâmênh tiếng lại sẵn áp. Nông bà bòm nông kà rừng rùm lực nơi kà thư ạ sọ bà phía bà ní, rư kà tăng khluôn chì mẹ chá nơi bà nhìn tàng bà mùi, nâng kà mơn bàn đòi khluôn ở thị lạ chốc nông kà bà ràng phịch. Bà đồng miên bà phía trung trà xâm đài anh thà, xã mây thang ngày mùi, miên mê xe tàng mùi, hào cháp cho một đấy, hào cháp bàn côn cụi mùi nơi nông kà nhắm dọc tử. Nơi bà đà mê xe tàng nụ hào kà bù đò lửa ạ cá, côn cừu có cha bà đam sài dùng nằm ôi nằm ai thả ao một vị anh đã chân ngay ông bị còn lại đàn bà đại anh prap ở nơi chạm nụ hơi ban chi atma anh miên tục thông nhàng này bà anh sẽ đáp tam bị bà đam rồi bỏ miệt nam bày đà anh mà lẽ anh mình xong đừng bỏ chóp nơi không sát thành phía đo lùng bá giang đôi chân sọ lại mê stiang sẽ đáp lực đôi chân có su plem thả ta còn lại nà tứ đã mai anh bạp thả ở anh này chạm nút, à mình cực khá. Côn cừu có trả lời tọp thả, nơi có nông viên sai tựp nâng chua ruột thầm mây nụ ấy. Mê sẽ tiếng có trả lời tọp tiếng ổng nụt thả, anh trong chạp sạch cừu đôi chị anh bên nà có bạn đai ở tệ anh chồng. Ây lời ní, anh nhìn dọc anh để đặt nông sai, đã tựp nâng chua hơi thầm mây nụ vinh. Anh tục bên ở anh rùa ban mùi mong tiết cho à sông vật. Rồi hơi chăm anh chạm anh dọc một mình. Phía lúc anh nâng cạnh anh xí, ở chân anh mọt tại mặt đồng. Bạn tỏ một mê sẽ tiếng, có bạn tiếp luôn cho một đầy mặt đồng tiền vĩnh. Hơi có tùm lẹ côn cừu nụ tờ lưu viên sẻ, đã tớp nâng chua rồi hơi thầm mây nụ tờ. Đói miên ca ngừng chung ngó, côn cừu có lột tờ tùm lỡ ách bầm ná. Hơi bạn chạp đàm đi dây lọ lưới tờ can mê sẻ tiếng vĩnh thả. Hay mê nil sạch sẻ tiếng. Hãy đã vấy con nè, nơi rung chạm đọt từ mùi mong tiết dàng được chứ nốt. Mấy con mình chạp chạp dọc nhóm, khi nông bê lì lần nịp liềm tớ. Cả bàn sẽ đạp lực được chứ nốt, mê sẽ tiếng miên công hận đột rô bình dàng ổng bán. Có phần cắt đào bà sạp bọc bùi dàng bình tùm hận đồng rong từ côn cừu nụ. Chạy đòn bê lúc, côn cừu bàn kịch luôn dàng rồi hả, từ chốc nơi kraum ách bầm nạ bàn. Mê sẽ tiếng mình à chạp côn cừu bàn đôi bầm nòn luôn lái. Vì hai bọc đầy dàng khẳng, thưa ai cho ân trúng bạc tích tí, nâng tổ tùa nơi đây mò ra nạ môi rộng bích cà gòn. Mà nếu phải khổ tiền lái, nẹ trời tự chè rùa nơi đòi kà bị chà ra nạ trầm trớ, nâng thưa khuôn chìm chá nơi vì nhìn tiền bà mùi cực về lìa. Kà nà, nẹ bọc bóng chào nơi kà bị chà ra nạ trầm trớ ní, nẹ nâng chô tự khổng bị say nơi mìa hơi, rốt thân á, con nâng cao mến, đòn rụp nẹ chiếc mình ruột lời. Chọc, chọc bụt, tì học sập ra mùi. Chọc bụt, tì học sập ra mùi. Xâm lên, bên đài bì ruột. Bên tranh vật xa, bà đoàn miên bạp hiệp trung dương tờ can tư kháng tờ bồn. Trung chụp xâm ra, nơi khăn ông bây ế xế bà tà nẹ mờ cơ tìa dịp bón, chất krong bì riêng ở xây, khăn ông đàn cả xây. Cứ chìa còn lại, đại bà ông thua bàn xâm đàn, bà thua mạch chạc kạp bà tà nạ tê xa ná,
ប្រោះពួកបัญចវគិយៈភិក្ខុជាលើកដំបូងកាលពី36ឆ្នាំមុនមកម្លេះព្រះអង្គទ្រង់រំលឹកឃើញថ្ងៃដែលសម្ដែងធម្មចក្រនៅតំបន់ទន្លេកុងគាហាក់ដូចជាទើបតែនឹងកើតឡើងពីម្សិលមិញនេះសោះប្រជាពលរដ្ឋនៅក្នុងតំបន់កាសីបាននាំគ្នាកសាងព្រះចេតិយសម្រាប់រំលឹកនឹកគុណដល់ការសម្ដែងព្រះធម្មចក្រជាលើកទី 1 នឹងបានកសាងវត្តមួយសម្រាប់ធ្វើវត្តប្រតិបត្តិទៀតផងបន្ទាប់អំពីទ្រង់បានធ្វើការប្រស័យតាក់ទងនឹងទូនមានដល់ប្រជាពលរដ្ឋនៅតំបន់នោះរួចមកព្រះដ៏មានព្រះភិយទ្រង់យាងទៅកាន់ក្បាលកោះកិយាសីសាទៀតព្រះសាស្តាទ្រង់បានឈប់សម្រាកនៅឧរុវេលនិគមដើម្បីទស្សនាដើមពោធិព្រឹក្សដែលសព្វថ្ងៃនេះនៅតែមានស្លឹកបៃតងស្រស់គួរឲ្យស្រឡាញ់ ខ្ទមជាច្រើននៅក្នុងព្រៃនោះចាស់ទ្រុឌទ្រោមនិងរហែកធ្លុះធ្លាយអស់ទៅហើយព្រះបាទពឹមពិសាមានគម្រោងការសាងព្រះស្ទូបមួយនៅជិតដើមពោធិព្រឹក្សនោះដើម្បីទុកជាទីសក្ការៈបូជាដល់ទីកន្លែងដែលព្រះពុទ្ធទ្រង់បានត្រាស់ដឹងនៅព្រះសម្មាសម្ពោធិញ្ញាណព្រះពុទ្ធទ្រង់យាងចូលទៅទេសនាភូមិកុមារទាំងឡាយ ក្មេងទាំងអស់នោះក៏មិនខុសគ្នាពីក្មេងសម័យសោថីកុមារឡើយឥឡូវនេះក្មេងខ្វៀលគោឈ្មោះសោថីមានអាយុ47ឆ្នាំទៅហើយហើយបានប្រែទៅជាព្រះធិរៈមួយអង្គគួរជាទីគោរពនៅក្នុងគណៈទៀតផងកុមារាកុមារីនៅក្នុងឧរុវេលនិគមនេះចេះសូត្រធម៌ប្រត្រៃសារណគមគ្រប់គ្រប់គ្នានិងយ៉ាងស្ទាត់ជំនាញទៀតផង ព្រះសម្ពុទ្ធយាងចេញអំពីកិយាសីសៈឆ្ពោះទៅកាន់ទិសឥសាននៃក្រុងរាជគ្រឹះពេលដែលព្រះអង្គយាងទៅដល់រាជធានីកាលណាព្រះសាសនាយាងទៅគង់នៅលើភ្នំគិរីវង្គតនៅទីនោះព្រះអង្គបានជួបជាមួយនឹងព្រះធិរៈព្រះនាមប៉ុនដែលលោកទើបនឹងត្រឡប់មកពីបំពេញបេសកកម្មក្នុងការផ្សាយព្រះធម៌នាកសុណាបារណត្ត ព្រះធិរៈបានក្រាបបង្គំទូលព្រះពុទ្ធអំពីការទទួលជោគជ័យរបស់លោកថាបព្វិតព្រះអង្គដ៏ចម្រើនមកទល់នឹងពេលចេញវស្សានេះចំនួនអ្នកស្រុកនៅក្នុងកោះនោះបានថ្វាយខ្លួនចំពោះព្រះត្រៃសារណគមកើនឡើងដល់ទៅ5រូបហើយក្នុងថ្ងៃទាំងឡាយបន្ទាប់មកព្រះពុទ្ធយាងទស្សនាតាមមជ្ឈមណ្ឌលទាំងឡាយនៅក្នុងតំបន់នោះ នារីត្រីមួយពេលដែលព្រះអង្គកំពុងតែគួងភាវនានៅក្នុងមជ្ឈមណ្ឌលមួយព្រះសាស្តាទ្រង់ស្ដាប់ឬសំឡេងភិក្ខុមួយអង្គសូត្រសាស្ត្រាក្នុងរបៀបអស់កម្លាំងនិងមិនពិរោះស្ដាប់សោះព្រះអង្គទ្រង់ជ្រាបច្បាស់ថាភិក្ខុអង្គនោះមានការពិបាកខ្លាំងនៅក្នុងការសិក្សាព្រឹកស្អែកឡើងព្រះពុទ្ធត្រាស់សួររឿងនេះដល់ព្រះអានន្ទទើបទ្រង់បានជ្រាបថាភិក្ខុដែលសូត្រធម៌នោះកាលពីយប់មិញនេះឈ្មោះថាសោណកតិកាន ព្រះសាស្តាក៏ទ្រង់រំលឹកនឹកឃើញកាលដែលទ្រង់ធ្លាប់បានជួបជាមួយនឹងភិក្ខុសោណកតិកាននេះនៅក្នុងក្រុងសាវត្ថីជាច្រើនឆ្នាំកន្លងមកហើយសោណកតកាន់ថែធ្លាប់បានចូលបួសនៅក្នុងសំណាក់ព្រះមហាកច្ឆាយនៈហើយបានសិក្សាជាមួយនឹងព្រះធិរៈជាច្រើនឆ្នាំនៅឯភ្នំបាវតាក្នុងតំបន់គរុរខារា សាវនកតកាន់ជាអតីតយុវជនមកពីគ្រួសារកហបតីម្នាក់លោកជាមនុស្សថ្លៃថ្នូរនិងមានប្រាជ្ញាប៉ុន្តែលោកមិនទាន់មានអត្ថភាពរឹងមាំនៅឡើយលោកបានខំប្រឹងប្រែងយ៉ាងខ្លាំងដើម្បីអត់ធន់ក្នុងជីវិតអ្នកបួសដែលគ្មានទីលំនៅខ្ជាប់ខ្ជួនឆានអាហារតែមួយដងក្នុងមួយថ្ងៃនិងសឹងតែក្រោមដើមឈើប៉ុន្តែលោកព្យាយាមរៀនសូត្រព្រះធម៌វិន័យមិនដែលខកខានមួយពេលណាឡើយ បន្ទាប់អំពីបួសបានជិតមួយឆ្នាំមកគ្រូរបស់លោកក៏បាននាំលោកឲ្យមកជួបនឹងព្រះពុទ្ធក្នុងវត្តជេតពុនទៀបនៅក្រុងសាវត្ថីនេះនេះជាលើកទី1ហើយដែលព្រះអរិយមានព្រះភិយទ្រង់ត្រាស់សួរសោណកតិកាន់ថានៅក្នុងទីក្រុងសាវត្ថីថាមនាលសោណកតិកាន់តើអ្នកត្រេកអរនឹងមានសុខភាពល្អដែរឬទេតើអ្នកធ្លាប់មានការលំបាកក្នុងការសិក្សាព្រះធម្មវិន័យ ក្នុងការត្រាច់បណ្ឌបាតនិងក្នុងការសំដែងធម្មទេសនាដែរឬទេសោណកតិកាណថាក៏បង្គំទូលថាបព្វិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសប្បាយចិត្តណាស់ខ្ញុំព្រះអង្គដូចជាមិនឃើញថាមានការអ្វីពិបាកទេព្រះពុទ្ធ
រង់ត្រាំអង្គព្រះអានន្ទឲ្យរៀបចំក្រែមួយទៀតនៅក្នុងកុដិព្រះអង្គសម្រាប់សោណកុដិថែដើម្បីនឹងសឹងនារីត្រីនោះព្រះពុទ្ធយាងចេញទៅចង្ក្រមនៅខាងក្រៅរហូតដល់ចិត្តភ្លឺទើបយាងត្រឡប់ចូលកុដិវិញដោយដឹងថាព្រះពុទ្ធមិនទាន់សឹងសោណកុដិកានថែក៏មិនសឹងដែរពេលដែលព្រះពុទ្ធយាងចូលមកក្នុងកុដិវិញទ្រង់ត្រាស់សួរនឹងភិក្ខុសោណកុដិកានថែថាមនាលសោណកុដិកានអ្នកមិនទាន់សឹងទេឬបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គមិនទាន់សឹងទេព្រះពុទ្ធទ្រង់ត្រាស់សួរថាអ្នកមិនងងុយទេឬអីបើមិនងងុយទេម្តេចក៏អ្នកមិនសូត្រធម៌ពីរបីគាថាដែលអ្នកបានចេះចាំស្ទាត់នោះទៅសោណកុដិកានថែក៏ចាប់ផ្ដើមសូត្រគាថាទាំង16នៅក្នុងសូត្រនៃការយល់ដឹងក្នុងការដកដង្ហើមសំឡេងសូត្រធម៌របស់លោកលាន់ឮស្រួយស្រែដូចជាសំឡេងរកាំងព្រះអង្គសូត្រដោយគ្មានតាក់និងរំលងពាក្យមួយម៉ាត់ណាឡើយព្រះបរមសាស្តាទ្រង់ត្រាស់សរសើរដល់សោណកុដិកានថែថាមនាលសោណកុដិកានថែអ្នកសូត្រធម៌បានល្អណាស់តើតើអ្នកបួសរៀនបានប្រមាណឆ្នាំមកហើយបបិទ្ធព្រះអង្គដ៏ចម្រើនបើគិតមកទល់ពេលនេះខ្ញុំព្រះអង្គបួសរៀនបានជិត1ឆ្នាំហើយខ្ញុំព្រះអង្គទទួលនៃការចេះចាំនេះទើបតែបានមួយវស្សានេះប៉ុណ្ណោះនៅពេលដែលព្រះអង្គទ្រង់ព្រះសណ្ដាប់នៅធម៌របស់សោណកុដិកានថែព្រះពុទ្ធទ្រង់បានជ្រាបថាភិក្ខុអង្គនេះខំប្រឹងរៀនហួសកម្លាំងទើបព្រះអង្គទ្រង់ត្រាស់សួរសោណកុដិកានថែនៅចំពោះព្រះភ័ក្ររបស់ព្រះអានន្ទថាមនាលសោណកុដិកានថែមុនពេលដែលអ្នកចូលបួសជាភិក្ខុនេះអ្នកជាអតីតដន្ត្រីករមិនថាអញ្ចឹងហើយអ្នកមានវិជ្ជាឯកទេសខាងការដេញពិនខ្សែ16មិនថាអញ្ចឹងបបិទ្ធព្រះអង្គដ៏ចម្រើនប្រកាសជាអញ្ចឹងមែនហើយព្រះពុទ្ធទ្រង់ត្រាស់សួរថាពេលដែលអ្នកដេញពិនដែលមានខ្សែធូពេកតើសំលេងពិននោះឮសូរយ៉ាងដូចម្តេចដែរសោណកុដិកានថែបបិទ្ធព្រះអង្គដ៏ចម្រើនបើខ្សែពិននោះធូពេកសំលេងពិននោះពិតជាមិនឮសូរពីរោះទេមនាលសោណកុដិកានថែចុះបើខ្សែពិននោះរឹតតឹងពេកតើសំលេងពិននោះឮសូរយ៉ាងដូចម្តេចដែរបបិទ្ធព្រះអង្គដ៏ចម្រើនបើខ្សែពិននោះរឹតតឹងពេកវានឹងដាច់ភឹងគ្មានឮសូរសំលេងអ្វីសោះតែម្ដងព្រះពុទ្ធក៏ទ្រង់ត្រាស់សួរបន្តថាចុះបើខ្សែពិននោះរឹតឲ្យនៅមធ្យមមិនធូរពេកនិងមិនតឹងពេកតើសំលេងពិននោះវាឮសូរយ៉ាងដូចម្តេចដែរសោណកុដិកានថែក៏បង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនបើខ្សែពិននោះរឹតឲ្យនៅតឹងមធ្យមសំលេងពិននោះពិតជាឮសូរពីរោះរណ្ដំគួរឲ្យចង់ស្ដាប់ណាស់ព្រះពុទ្ធក៏ទ្រង់ត្រាស់ថាមនាលសោណកុដិកានវាពិតជាអញ្ចឹងមែនហើយបើជនណាធ្វេសប្រហែសឬខ្ជិលច្រអូសជននោះនឹងមិនធ្វើឲ្យបានចម្រើននៅក្នុងការរៀនសូត្រទេប៉ុន្តែបើជនណាខំប្រឹងរៀនហួសហេតុពេកជននោះក៏នឹងបាក់កម្លាំងនឹងធ្វើឲ្យខូចទឹកចិត្តទៀតផងមនាលសោណកុដិកានថែអ្នកពិតជាអាចដឹងនៅកម្លាំងផ្ទាល់ខ្លួនរបស់អ្នកហើយចូលកុំបង្ខំកាយនិងចិត្តរបស់អ្នកឲ្យហួសព្រំដែនរបស់វាឲ្យសោះចូលធ្វើត្រឹមណាដែលល្មមតែអ្នកអាចទទួលផលអំពីការហាត់រៀននោះបានហើយសោណកុដិកានថែក៏ក្រាបថ្វាយបង្គំទៀបចុងព្រះបាទទៀបព្រះសម្ពុទ្ធដើម្បីសម្ដែងនូវការដឹងគុណចំពោះការទូនមានដ៏ល្អត្រឹមត្រូវរបស់ព្រះអង្គចប់ចម្ពោះទី67ចម្ពោះទី68ទេវទត្តបំបែកសង្ឃសម័យនោះភិក្ខុទេវទត្តជាអ្នកបួសតាមព្រះសាសនានិងជាអ្នកបានរិទ្ធជាពុទ្ធជនស្ថិតនៅក្នុងទីស្ងាត់ក៏កើតសេចក្តីត្រេះរិះយ៉ាងនេះថាអាត្មាអញនឹងឲ្យអ្នកណាម្នាក់ជ្រះថ្លាណោបើអ្នកឯណាកើតចិត្តជ្រះថ្លានឹងអាត្មាអញលាភសក្ការៈមុខជាកើតមានដល់អាត្មាអញជាច្រើនពំខានឡើយភិក្ខុទេវទត្តគិតឃើញថាមានតែអជាតសត្តកុមារ
ឬអជាតសត្រូវដែលត្រូវជាព្រះរាជបុត្រានៃព្រះបាទពឹមពិសាទេដែលអាចមានចិត្តជ្រះថ្លានិងនាំលាភសក្ការៈជាច្រើនមកដល់លោកលុះញ៉ាំងចិត្តដល់លាមកឲ្យកើតឡើងហើយពគុទេវទត្តក៏ចូលទៅកាន់អជាតសត្តកុមារហើយបង្កើតធៀបស្និទ្ធស្នាលឲ្យបានព្រះរាជកុមារចូលចិត្តដោយសារតែអជាតសត្តកុមារនៅក្មេងខ្ចីពេកព្រះអង្គក៏កើតមានសេចក្តីជ្រះថ្លានៅអធិបតេហារបស់ពគុទេវទត្តទៅតាំងពីពេលនោះមកអជាតសត្តកុមារតែងតែទៅគាល់ទេវទត្តដោយមានរដ្ឋ500ហែហោមទាំងព្រឹកទាំងល្ងាចមានទាំងអ្នកសម្រាប់យកថាសអាហារ500សម្រាប់ទៅជាមួយផងកាលបានលាបសក្ការៈច្រើននិងសេចក្តីសរសើរគ្របសង្កត់ហើយភគុទេវទត្តក៏ចាប់មានចិត្តប្រែប្រួលចង់បានរិទ្ធធំនិងធ្វើជាអ្នកគ្រប់គ្រងគណៈជំនួសព្រះពុទ្ធសម័យនោះឯងមានកូនអ្នកស្រុកកៅលីម្នាក់ឈ្មោះកុគុធៈដែលត្រូវជាឧបត្ថារបស់ព្រះមោគ្គល្លានបានបង្គំទូលព្រះមោគ្គល្លានថាបបិទ្ធលោកម្ចាស់ឥឡូវនេះភគុទេវទត្តត្រូវលាបសក្ការៈនិងសេចក្តីសរសើរគ្របសង្កត់ហើយព្រះអង្គមានចិត្តប្រែប្រួលចង់គ្រប់គ្រងព្រះភិក្ខុសង្ឃជំនួសព្រះពុទ្ធបបិទ្ធលោកម្ចាស់ខ្ញុំព្រះអង្គគិតថាទេវទត្តច្បាស់ជានឹងសាបសូន្យចារិទ្ធនោះនៅពេលណាដែលអកុសលចិត្តកើតឡើងកាលដែលបានថ្លែងពាក្យនេះចប់ហើយក៏គុធៈថែមានចិត្តបុណ្យក៏បង្គំលាព្រះមោគ្គល្លានជៀសចេញបាត់ទៅព្រះមោគ្គល្លានបានយកដំណឹងដែលលោកបានទទួលអំពីកុគុធៈភិក្ខុនេះទៅក្រាបបង្គំទូលព្រះបរមសាស្តាដើម្បីព្រះអង្គទ្រង់ព្រះសណ្ដាប់កាលទ្រង់ព្រះសណ្ដាប់នៅពាក្យថ្លែងរបស់ព្រះមោគ្គល្លានចប់ហើយព្រះពុទ្ធក៏ទ្រង់ត្រាស់សួរថាមនាលមោគ្គល្លានថែអ្នកបានកំណត់ដឹងចិត្តដោយចិត្តជាមួយកុគុធៈថែច្បាស់ហើយឬនៅកុគុធៈថែនិយាយពាក្យឯណាមួយពាក្យទាំងនោះជាពាក្យពិតឬក៏ជាពាក្យក្លែងក្លាយទេព្រះមោគ្គល្លានក៏បង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គកំណត់ដឹងចិត្តដោយចិត្តដ៏ច្បាស់ថាកុគុធៈថែនិយាយពាក្យឯណាមួយពាក្យទាំងនោះជាពាក្យពិតហើយមិនមែនជាពាក្យក្លែងក្លាយទេព្រះពុទ្ធទ្រង់ត្រាស់ថាមនាលមោគ្គល្លានចូលអ្នករក្សាទុកនៅសម្ដីនេះចុះត្បិតឥឡូវនេះមោឃៈបុរសទេវទត្តនោះកំពុងតែធ្វើខ្លួនឲ្យល្បីដោយខ្លួនឯងព្រះពុទ្ធទ្រង់ត្រាស់ពន្យល់ព្រះមោគ្គល្លានអំពីគ្រូទាំង5ចម្ពុះនៅក្នុងលោកគ្រូទាំង5ចម្ពុះនោះគឺគ្រូណាខ្លះគ្រូមានសិលមិនបរិសុទ្ធប៉ុន្តែប្រាជ្ញាថាអញមានសិលបរិសុទ្ធខ្លះថាសិលរបស់អញបរិសុទ្ធផូផង់ឥតមានសៅមងខ្លះមួយគ្រូមានអាជីវៈមិនបរិសុទ្ធប៉ុន្តែប្រាជ្ញាថាអញមានអាជីវៈបរិសុទ្ធខ្លះថាអាជីវៈរបស់អញមិនបរិសុទ្ធផូផង់ឥតមានសៅមងខ្លះមួយគ្រូមានធម្មទេសនាមិនបរិសុទ្ធតែប្រាជ្ញាថាអញមានធម្មទេសនាបរិសុទ្ធខ្លះថាធម្មទេសនារបស់អញបរិសុទ្ធផូផង់ឥតសៅមងខ្លះមួយគ្រូមានវេយ្យាករមិនបរិសុទ្ធតែប្រាជ្ញាថាអញមានវេយ្យាករបរិសុទ្ធថាវេយ្យាកររបស់អញបរិសុទ្ធផូផង់ឥតសៅមងខ្លះមួយគ្រូមានញាណទស្សនៈមិនបរិសុទ្ធតែប្រាជ្ញាថាអញមានញាណទស្សនៈបរិសុទ្ធថាញាណទស្សនៈរបស់អញមិនបរិសុទ្ធឥតសៅមងខ្លះមួយមនាលមោគ្គល្លានបើយើងប្រាប់រឿងទេវទត្តនេះដល់ពួកក្រហមច្បាស់ជាលោកមិនគប់ចិត្តទេបើរឿងណាមិនគប់ចិត្តលោកតើយើងនឹងសាររើរឿងរបស់លោកមិនដាច់បានព្រោះលោកកំពុងរាប់អានយើងដោយចៃវរបណ្ឌបាទសេនាសនៈនិងគិលានភិសជ្ជៈបរិខាបើលោកធ្វើកម្មណាលោកគង់នឹងប្រកាសឡើងដោយកម្មនោះមិនខានមនាលមោគ្គល្លានពួកសាវកតែរក្សាគ្រូបែបនេះដោយសិលមួយអាជីវៈមួយធម្មទេសនាមួយវេយ្យាករមួយនិងញាណទស្សនៈមួយរីឯគ្រូដែលមានសភាពបែបនេះឈ្មោះថានឹងសង្ឃឹមនៅការរក្សាអំពីពួកសាវកទាំងឡាយដោយសិលអាជីវៈធម្មទេសនាវេយ្យាករនិងញាណទស្សនៈបន្ទាប់អំពីព្រះដ៏មានព្រះភ័ក្ត្រទ្រង់គង់នៅកៅសំពីនេះគួរសមតាមពុទ្ធអធិស្ឋានហើយព្រះអង្គក៏យាងទៅកាន់ចាររាជគ្រឹះទៀតលំដាប់នោះមានភិក្ខុជាច្រើនអង្គបានចូលទៅគាល់ព្រះពុទ្ធ
นังกราบังคมตูพระองค์ทาบอปิดพระองค์ดอจำรานอาเชียตสัตโตกุมาตายเตตุดอยรอดปรามร้อยบำราติวตัวแต่งปรึกแต่งนี้เมียนแต่งแนะนอมยกทามหกปรามร้อยเตยประเกณฑ์เตียดพองพระปุตตรงตราตอบถามเนียพระโกแต่งหลายโจเนกมสงาเรียบพระสการะนังสกฤษสาวในเทวตัวนิลัยอาเชียตสัตโตกุมาได้เตยบำราพระโกเทวตัวแต่งปรึกแต่งนี้ดอยเมียนเนี่ยนอมยกสำหรับแต่งปรามรอยท่าเตยประเกณฑ์เทวตวัดดรามนะสักได้วินิสาบโซนหนึ่งการเมียนดอยเทวตวัดดรามนุ่มเหมือนค้านรีไอกาจำรายในขนมกุศลมันเมียนลายมันเนียลพระโคแต่งหลายกาได้เทวตวัดเทวดูชนะมันเข้าปีเกจอบบาดประมาทไตรหรือก็ประมาทคลาขมุ้มเตยด่าในขนมชรมกชกายกาเตชกายกานุ่งรัตกาล่างเชียงปีมนต์เตียดเลียพระสการะนังสิกรสสาได้การลางดอเตวตวัดดำใบสำหรับคลุ้นนังดำใบสิกรวินิหายมณีลพระโคแต่งหลายดำเชิดจันพลายดำใบสำหรับดำคลุ้นไอ้นังดำใบสิกรวินิดำฤาษีจันพลายดำใบสำหรับดำคลุ้นไอ้นังดำใบสิกรวินิดำบ่อบ่อจันพลายดำใบสำหรับดำคลุ้นไอ้นังดำใบสิกรวินิเมษัยอสุดอมีนปฏิปุ๋ยดำใบสำหรับขลุ่นไอ้หนึ่งดำใบเสกได้วินีย่างนามิ้งเลียบเพื่อเสกการะหนึ่งเสกได้สอสาการล้างดอกเตวตัดก็ดำใบสำหรับขลุ่นไอ้หนึ่งดำใบบำพลานขลุ่นไอ้ดิฉันออกได้รวมเสกได้เมื่อพลายเจตายจะสำหรับดามเจพลายฤาษีตายสำหรับดามฤาษีพลายเบาเบาตายสำหรับดามเบาเบาสักการะตายสำหรับมนุอักระใบดูจิกโก้ตายสำหรับเสอสุดอโดยเช่นใดทั้งไงมวยนุพระโคเตวตัดนิมนต์ตะการวัดเวลวันกนงครียดได้ประพุทธกำปองเตสัมได้ประทอมเตสนาเปล่าบริษัทจิจราอันพระโคเตวตัดบานกราวจ่าตีองคุยทเวใจโปเชียงสมามค้างโจลตะกราบังคมตูประสาสดาชีเปียยานิธาบอปัดประองดอจำราอันไอเลนิพระดำเนินประเพียตรงจ่าเจรีจำรานไว้จ่ากรอมเกรียนาเถหายโสมตรงมีสิกได้ควาลควายเต็ประกอบในจิตศกเจนิดขนมปัจจุบันในเจ้าตูพระมังคุมนึงกรบกรองพระพระโคสองโสมพระองค์ตรงประกุลในพระพระโคสองดอตูพระมังคุมเจ้าพระศาสดาตรงมันจิรธาตรงปฏิสัยดอยเวียธามณีลเทวตตโจเนะกมเป็นจัดหนึ่งการกรบกรองพระพุทธสองหนุ่ยพระโคเทวทัตบานกราบทูลในเปียนี้หนึ่งพระศาสนาจีกุมรบปีดองพองจีกุมรบใบดองพองพระพุทธตรงตรามันต่อถามณีลเทวทัตอัมบาโดยจีพระสารีบดหนึ่งพระมุกเลียนได้จีเนะมีการเจดังฉราญจีเนะฉงายพองนุกอตถาคตมันประกุลพระพุทธสองเอากรบกรองได้จำนองบาเนจีมนุอาครจัวจีตจีเนซีเนจตุปใจได้การล้างอมปีเซนาเซนะโดยเจดมตึกมอดตถาคตหนึ่งประกลเอาไว้มาได้บ้านลุมดับนุเตมตัวก็มีสกดายกราดขังหนึ่งอ่อนจัดอย่างคลังมันกัวนาลายประพุทธบอกบังอาบอันในกันดาวงบริษัทหนึ่งประริเจดูชนะซอกหายใบจีเลือกลำกลางสารบดหนึ่งโมกเลียนเตเวงพระโคเทวตัดเมียนตึกมุกระหอมแง้งหายก็องคุยเจวิ้งเตียงบ่อโบมอดขายหลังเลือนี่หนึ่งจีกุมนุมดอมโบมังอ้อระบอกเทวตัดจำพูประปุตไงบรรทบมอกในเลือพนมกิจโกดพระอนันต์บานบังคมตูสู่พระศาสดาถาบ่อปิดพระองค์ดอจำราอันขยมพระองค์เมียนกาชื่อจับอย่างคลั่งจำพูสกามาเพียบในอวสาวเทวตัดขยมพระองค์บารมคลาดกลายเทวตัดโรคแมชโชบายสองสักหนึ่งพระองค์ตั้งปีเพลได้พระองค์บานแต่ดีลเทวตัดในกันดาลองประชุมนุมอกขยมพระองค์คลาดแต่เมียนกาใบบะคณีในขนมแกนตีบาพระองค์ทรงอนุญาตขยมพระองค์นึงโจลเตอร์ปีเพียสาบตัวจีมวยหนึ่งเทวตัดนึงจ้องทเวสมนุมโปกคลาดดอลพระองค์พองพระสัมมาสัมพุทธตรงตรัสถามณีลอนันต์ตถาคตบานปูเปียทุนทุนเตการเทวตัดในจำพวกประเพณีประเดี๋ยจีนึงสหกรมนุก็ปลุกใจตถาคตจ้องมันเจ้าอ้อยบานฉบานล้อถาตถาคตมันเตการเทวตัด
ដើម្បីជំនួសតថាគតក្នុងការគ្រប់គ្រងព្រះភិក្ខុសង្ឃទាំងឡាយនោះទេសកម្មភាពទាំងឡាយដែលទេវទត្តធ្វើនៅពេលនេះទេវទត្តត្រូវតែទទួលខុសត្រូវមនាលអានន្ទប្រសិនបើគិតថាការជជែកជាមួយនឹងទេវទត្តអាចធ្វើឲ្យអ្នកស្ងប់ចិត្តតថាគតសូមស្វាគមន៍ឲ្យអ្នកធ្វើចុះពី3ថ្ងៃបន្ទាប់មកគ្រូពេទ្យជីវកៈបានចូលទៅបង្គំគាល់ព្រះសាស្តាគ្រូពេទ្យជីវកៈបានបង្គំទូលព្រះអង្គថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានលើកដំណឹងថាភិក្ខុទេវទត្តបានលួចបង្កើតឲ្យមានការបំបែកសង្ឃមួយយ៉ាងធំប៉ុន្តែនៅក្នុងន័យបែបនេះខ្ញុំព្រះអង្គមិនទាន់ដឹងច្បាស់នៅឡើយទេចប់ចម្ពោះទី68ចម្ពោះទី69ទេវទត្តសូមវត្ថុ5ប្រការតាំងតែពីពេលនោះមកទេវទត្តនិងបរិវារក៏សាបសូន្យលាភសក្ការៈហើយក្លាយទៅជាអ្នកមានបំណងនឹងចិញ្ចឹមជីវិតដោយការបោកបញ្ឆោតគេនិងជាអ្នកដារៃអង្គាសពីគ្រប់ត្រកូលមកបរិភោគមនុស្សទាំងឡាយពោលពាក្យតេះដៀលនិងបន្ទោសបង្អាប់ថាមិនគួរណាសមណៈទាំងឡាយដែលជាសក្កាបុត្រនាំគ្នារៃអង្គាសអំពីត្រកូលមកបរិភោគយ៉ាងដូច្នេះឡើយភិក្ខុទេវទត្តកើតទុក្ខទូចចិត្តយ៉ាងខ្លាំងក៏ដើរចូលទៅរកទីប្រឹក្សាដែលសុទ្ធតែជាអ្នកមានសិស្សច្រើនដូចគ្នាដូចជាកោកាលិកភិក្ខុដកម៉ោរកទេសកភិក្ខុខណ្ឌតេវិយាបតភិក្ខុនិងសមុទ្ទុតតតភិក្ខុដើម្បីជួយពិគ្រោះយោបល់ទេវទត្តបាននិយាយទៅកាន់ភិក្ខុជាសំឡាញ់ទាំង4រូបថាមនាលអវសោទាំងឡាយចូលមកជាមួយនឹងយើងដើម្បីនឹងទៅបំបែកសង្ឃនិងទំលាយចាក់របស់សមណៈគោដមកោកាលិកភិក្ខុនិយាយថាមនាលអវសោព្រះសមណៈគោដមមានរិទ្ធិច្រើននិងមានអានុភាពច្រើនណាស់ពួកយើងពិតជាមិនអាចបំបែកសង្ឃនិងទំលាយចាក់របស់ព្រះសមណៈគោដមបានដោយងាយស្រួលនោះឡើយថ្ងៃនេះជាថ្ងៃដែលព្រះពុទ្ធត្រូវសម្ដែងព្រះធម្មទេសនាប្រចាំសប្ដាហ៍នៅក្នុងវត្តវេលុវ័នមានមនុស្សជាច្រើនចូលមកស្ដាប់រួមទាំងព្រះបាទពំពិសានិងព្រះរាជកុមារអជាតសត្តុផងព្រះអានន្ទក៏សម្គាល់ឃើញថាមានចំនួនភិក្ខុចូលរួមពិធីកន្លែងផ្សេងផ្សេងច្រើនលើសលប់មុនពេលមុនចំនួន2ដងភិក្ខុទេវទត្តនិងបរិស័ទខាងលោកក៏មានវត្តមាននៅក្នុងទីនោះដែរភិក្ខុទេវទត្តអង្គុយនៅចន្លោះព្រះសារិបុត្រនិងព្រះមហាកស្សបៈម្ដងនេះទៀតបន្ទាប់អំពីព្រះសាសនាសំដែងព្រះធម្មទេសនាចប់ទេវទត្តក៏ក្រោកចាកទីអង្គុយរួចចូលទៅបង្គំទូលព្រះពុទ្ធថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះអង្គតែងទូលមានដល់ភិក្ខុទាំងឡាយឲ្យរស់នៅក្នុងជីវិតគ្មានសេចក្តីប្រាថ្នានិងឲ្យប្រើប្រាស់តែរបស់ណាដែលត្រូវការជាចាំបាច់ព្រះអង្គតែងពោលសរសើរបុគ្គលថាជាអ្នកមានសេចក្តីប្រាថ្នាតិចជាអ្នកចេះសន្តោសដោះខាត់ចិត្តត្រទ្រង់នៅទូដងកវត្តគួរជាទីជ្រះថ្លាមិនសន្សំកិលេសវត្តនិងប្រារព្ធនៅសេចក្តីព្យាយាមដោយបរិយាយជាច្រើនបបិទ្ធព្រះអង្គដ៏ចម្រើនសូមទ្រង់ប្រទានឱកាសឲ្យខ្ញុំព្រះអង្គធ្វើសំណូមពរនៅវត្ថុ5ប្រការថ្មីទៀតដើម្បីឲ្យព្រះភិក្ខុសង្ឃទាំងឡាយមានការរស់នៅកាន់តែប្រសើរឡើងទី1ភិក្ខុទាំងឡាយក៏បីជាអ្នកនៅក្នុងព្រៃជាវត្តទី2ភិក្ខុទាំងឡាយក៏បីត្រាច់ទៅបណ្ឌបាតជាវត្តទី3ភិក្ខុទាំងឡាយក៏បីប្រើប្រាស់សម្ពុតបាំងសកលជាវត្តទី4ភិក្ខុទាំងឡាយក៏បីជាអ្នកនៅក្រោមដើមឈើជាវត្តទី5ភិក្ខុទាំងឡាយមិនគួរឆានត្រីនឹងសាច់រហូតអស់មួយជីវិតបបិទ្ធព្រះអង្គដ៏ចម្រើនបើភិក្ខុទាំងឡាយណាប្រព្រឹត្តតាមវិន័យថ្មីទាំង5ប្រការនេះភិក្ខុទាំងឡាយនោះពិតជាអាចរស់នៅបានសុខស្រួលដោយគ្រាន់តែមានសេចក្តីប្រាថ្នាត្រឹមតែបន្តិចបន្តួចប៉ុណ្ណោះព្រះពុទ្ធទ្រង់ត្រាស់ថាមនាលទេវទត្តតថាគតមិនអាចទទួលនៅវត្ថុ5ប្រការរបស់អ្នកថាជាការចាំបាច់បានទេភិក្ខុអង្គណាចង់រស់នៅតែក្នុងព្រៃក៏រស់ទៅតែបើភិក្ខុអង្គណាចង់រស់នៅក្នុងភូមិស្រុកវិញ
ក៏គ្មានបញ្ហាអ្វីដែរភិក្ខុអង្គណាចង់ប្រព្រឹត្តបណ្ឌបាតក៏ប្រព្រឹត្តចុះប៉ុន្តែបើភិក្ខុអង្គណាត្រេកអរតាមការនិមន្តរបស់ពួកបរិស័ទដើម្បីឆាន់តាមផ្ទះក៏ធ្វើទៅចុះភិក្ខុអង្គណាចង់ប្រើប្រាស់សម្ពុតបាំងសុគលដេស្បង់ចីពរខ្លួនឯងដើម្បីស្លៀកពាក់ក៏ដេតាមបំណងចុះប៉ុន្តែបើភិក្ខុអង្គណាត្រេកអរនឹងទទួលនៅស្បង់ចីពរអំពីកហបតីឬបរិស័ទក៏អាចទទួលបានដែរកុំឲ្យតែលើសអំពី3សម្រាប់ភិក្ខុអង្គណាចង់សឹងក្រោមដើមឈើក៏ធ្វើទៅចុះប៉ុន្តែបើភិក្ខុអង្គណាចង់សឹងនៅក្នុងកុដិក្នុងវិហារក្នុងខ្ទមឬក្នុងអាគារផ្សេងផ្សេងក៏មិនទាស់ខុសអ្វីដែរភិក្ខុអង្គណាចង់ឆាន់តែម្ហូបបួសដែលធ្វើអំពីបន្លែនិងគ្រាប់ធញ្ញជាតិក៏ត្រេកអរចុះប៉ុន្តែបើភិក្ខុអង្គណាចង់ឆាន់ម្ហូបធ្វើអំពីត្រីឬសាច់ដែលពួកបរិស័ទប្រគេនក៏មិនអីដែរកុំឲ្យតែភិក្ខុអង្គនោះបានឃើញមួយបានឮមួយនិងបានរង្គាសមួយដឹងថាគេសម្លាប់សម្រាប់ខ្លួនមនាលទេវទត្តក្នុងធម្មវិន័យបច្ចុប្បន្នភិក្ខុសង្ឃមានឱកាសនិងលទ្ធភាពច្រើនណាស់ក្នុងការប្រស័យតាក់ទងជាមួយនឹងក្រហស្ថដើម្បីនឹងជួយអប់រំទូលមានលោកជាពិសេសអ្នកដែលទើបនឹងចាប់អារម្មណ៍ចំពោះមាគ៌ានៃពន្លឺត្រាស់ដឹងភិក្ខុទេវទត្តក៏បង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនដូច្នេះមានន័យថាព្រះអង្គមិនទទួលនៅសំណូមពរ5ប្រការរបស់ខ្ញុំព្រះអង្គទេឬព្រះពុទ្ធត្រាស់ថាតថាគតមិនអាចទទួលនៅវត្ថុ5ប្រការរបស់អ្នកទេភិក្ខុទេវទត្តក៏ឱនគោរពព្រះដំណានព្រះភិក្ខុរួចអង្គុយចុះទៅវិញទាំងសេចក្តីអអន់ចិត្តប៉ុន្តែភិក្ខុទេវទត្តខំញញឹមលួងចិត្តខ្លួនឯងទាំងបបោមាត់ខើចក្រវិចឡើងលើនារីត្រីនោះព្រះដ៏មានព្រះភិក្ខុទ្រង់គង់នៅក្នុងវត្តវេលវ័នព្រះអង្គទ្រង់ត្រាស់នឹងព្រះអានន្ទថាមនាលអានន្ទតថាគតយល់នៅមហិច្ឆតារបស់ទេវទត្តច្បាស់ហើយតថាគតមានជំនឿថាមិនយូរប៉ុន្មានកណៈនឹងមានការបែកបាក់គ្នាយ៉ាងខ្លាំងគ្រានោះឯងទេវទត្តព្រមទាំងបរិស័ទក៏បានចូលទៅកាន់ទីក្រុងរាជគ្រឹះដើម្បីនឹងពន្យល់ដល់អ្នកស្រុកឲ្យជួយគ្រប់គ្រងនៅវិន័យទាំង5ប្រការរបស់ខ្លួនទេវទត្តបញ្ជាក់ប្រាប់អ្នកស្រុកថាមនាលអវសោទាំងឡាយព្រះសមណគោតមទ្រង់មិនព្រមអនុញ្ញាតចំពោះវិន័យទាំង5ប្រការរបស់ខ្ញុំទេប៉ុន្តែពួកយើងត្រូវតែនាំគ្នាសមាទាននៅវិន័យទាំង5ប្រការនេះជាដាច់ខាតក្នុងបណ្ដាមនុស្សទាំងឡាយនោះមនុស្សណាឥតមានសទ្ធាជ្រះថ្លាឥតមានប្រាជ្ញាក៏តាំងពូលពាក្យតែដៀលថាពួកសមណគោតមនោះជាអ្នកប្រព្រឹត្តល្មមចំណែកឯមនុស្សណាដែលមានសទ្ធាជ្រះថ្លាមានគតិបណ្ឌិតក៏នាំគ្នាពោលពាក្យសរសើរដល់ព្រះសាសនានិងគេពោលពាក្យត្មះតែដៀលថាពួកភិក្ខុទេវទត្តមិនសមបើខំប្រឹងបំបែកសង្ឃទំលាយចាក់យ៉ាងដូច្នោះឡើយថ្ងៃមួយជាខាងក្រោយពេលដែលព្រះអង្គជួបជាមួយនឹងទេវទត្តព្រះសាសនាទ្រង់ត្រាស់ថាមនាលទេវទត្តតថាគតបានឮថាអ្នកខំប្រឹងបំបែកសង្ឃនិងទំលាយចាក់មែនឬទេភិក្ខុទេវទត្តបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនរឿងនឹងប្រកាសជាអញ្ចឹងមែនហើយព្រះពុទ្ធទ្រង់ត្រាស់ថាមនាលទេវទត្តចូលអ្នកកុំបំបែកសង្ឃយ៉ាងដូច្នេះឡើយត្បិតអីការបំបែកសង្ឃនេះមានទោសធ្ងន់ណាស់បើបុគ្គលណាធ្វើការបំបែកសង្ឃដែលកំពុងតែព្រមព្រៀងគ្នាបុគ្គលនោះរមែងទទួលនៅទុកទោសដ៏អាក្រក់លាមកតាំងនៅអស់កាលមួយកាប់និងឆេះរងកម្មនៅក្នុងឋាននរកអស់មួយកាប់បើបុគ្គលណាធ្វើសង្ឃដែលកំពុងតែបែកបាក់គ្នាឲ្យព្រមព្រៀងគ្នាជានានឹងគ្នាវិញបុគ្គលនោះរមែងបានសោយនៅបុណ្យដ៏ប្រសើរហើយនឹងរីករាយនៅក្នុងឋានសួគ៌អស់កាលមួយកាប់ណហើយទេវទត្តចូលអ្នកកុំចូលចិត្តបំបែកសង្ឃឡើយតបិតការបំបែកសង្ឃនាំឲ្យមានទុះធ្ងន់ណាស់សម័យនោះឯងព្រះអានន្ទចូលទៅបណ្ឌបាតនៅក្នុងក្រុងរាជគ្រឹះពេលទេវទត្តឃើញព្រះអានន្ទក៏ចូលមកជួបហើយប្រាប់ថាមនាលអឧសាវអានន្ទឥឡូវនេះខ្ញុំនឹងធ្វើឧបោសថកម្មនិងសង្ឃកម្មបែកចេញអំពីព្រះដ៏មានព្រះភិក្ខុហើយខ្ញុំនឹងចាកចេញអំពីព្រះភិក្ខុសង្ឃទាំងឡាយចាប់តាំងពីថ្ងៃនេះតទៅហើយព្រះអានន្ទមានការពិបាកចិត្តយ៉ាងខ្លាំងរួចហើយក៏យកដំណឹងនៃការសម្រេចចិត្តរបស់ទេវទត្តនេះទ
ទៅបង្គំទូលព្រះពុទ្ធថាបបិទ្ធព្រះអង្គដ៏ចម្រើនកាលពីព្រឹកមិញនេះខ្ញុំព្រះអង្គបានជួបជាមួយនឹងទេវទត្តក្នុងពេលដែលកំពុងត្រាច់បិណ្ឌាបាតនៅក្នុងក្រុងរាជគ្រឹះអវុសោទេវទត្តបាននិយាយនឹងខ្ញុំព្រះអង្គថាណែអវុសោអានន្តខ្ញុំនឹងធ្វើឧបោសថកម្មនិងសង្ឃកម្មបែកចេញអំពីព្រះពុទ្ធហើយខ្ញុំនឹងចាកចេញអំពីព្រះពុទ្ធព្រះភិក្ខុសង្ឃទាំងឡាយចាប់តាំងពីថ្ងៃនេះតទៅហើយ បបិទ្ធព្រះអង្គដ៏ចម្រើនមើលទៅថ្ងៃនេះទំនងជាទេវទត្តធ្វើការបំបែកសង្ឃហើយកាលព្រះអង្គទ្រង់បានជ្រាបច្បាស់នៅទំនងនេះហើយព្រះសាសនាទ្រង់បានលើឧទានវាចាមួយឃ្លាថាមនីលអានន្តអំពើល្អឬកុសលធម៌មនុស្សសប្បុរសធ្វើបានដោយងាយអំពើល្អមនុស្សអាក្រក់ធ្វើបានដោយកំរ អំពើបាបឬអកុសលធម៌មនុស្សអាក្រក់ធ្វើបានដោយងាយអំពើបាបព្រះអរិយទាំងឡាយធ្វើបានដោយកំរនៅថ្ងៃឧបោសថក្រោយមកនៅក្នុងវត្តវេលវ័នភិក្ខុទេវទត្តបង្គាប់ឲ្យភិក្ខុទាំងឡាយចាប់ផ្លាដើម្បីចង់ឲ្យដឹងថាតើមានភិក្ខុប៉ុន្មានរូបគ្រប់គ្រងធម៌ថ្មីរបស់ព្រះអង្គផ្លាកនោះបានចែងអំពីវិន័យទាំង5ខរបស់ទេវទត្ត សម័យនោះឯងព្រះភិក្ខុសង្ឃចំនួន500អង្គដែលជាវគិបុត្តនៅក្នុងដែនវេសាលីទើបនឹងបួសថ្មីផងជាអ្នកមិនទាន់ចេះដឹងធម៌វិន័យច្បាស់លាស់ផងនាំគ្នាយល់ច្រឡំថានេះជាធម៌នេះជាវិន័យនេះជាពាក្យប្រៀនប្រដៅរបស់ព្រះសាសនាក៏នាំគ្នាចាប់ផ្លាករបស់ទេវទត្តនោះទៅកាលបានភិក្ខុបួសថ្មី500អង្គគ្រប់គ្រងខ្លួនហើយ ទេវទត្តបំបែកសង្ឃក៏នាំភិក្ខុទាំងនោះឈ្មោះទៅកាន់កិយាសីសប្រទេសព្រះបាទអជាសតុបានសាងវត្តយ៉ាងធំប្រគេនទេវទត្តនៅលើកិយាសីសដែលជាអតីតកន្លែងព្រះដ៏មានព្រះភិយធ្លាប់បានសម្ដែងធម៌ប្រោសចៈដិលកសបៈ3នាក់បងប្អូនរួមទាំងសាវក1000រូបនោះផងបន្ទាប់អំពីថ្ងៃអបោសថនោះមក ព្រះអនន្តក៏សម្គាល់ឃើញបាត់ភិក្ខុជាច្រើនអង្គនៅក្នុងវត្តវេលវ័ននេះមានភិក្ខុជាច្រើនអង្គបានចូលទៅបង្គំទូលព្រះពុទ្ធជាពាក្យយ៉ាងនេះថាបបិទ្ធព្រះអង្គដ៏ចម្រើនមានភិក្ខុខាងទេវទត្តជាច្រើនអង្គបានមកអន្ទងពួកយើងខ្ញុំឲ្យចូលទៅខាងគណៈទេវទត្តពួកគេបានលើកយករឿងដែលព្រះអង្គបានប្រកែកនិងមិនព្រមទទួលវិន័យទាំង5ខរបស់ទេវទត្តនោះមកធ្វើជាគ្រឿងសំអាង ពួកគេចោទសួរថាតើព្រះពុទ្ធនៅតែមានសមត្ថភាពគ្រប់គ្រងគណៈតែអញ្ចឹងរហូតឬគេក៏និយាយថាការទូន្មានរបស់ព្រះពុទ្ធហួសសម័យពេកទៅហើយនិងពុំស្របទៅតាមសេចក្តីត្រូវការរបស់ពួកក្មេងៗជំនាន់ក្រោយទៀតផងពួកគេបានទាំងនិយាយពោលអះអាងថាពួកភិក្ខុខាងព្រះពុទ្ធកាន់ធម៌វិន័យធូររលុងហួសមិនខុសពីធម៌វិន័យរបស់ពួកឧបាសកឧបាសិកាទេ ពួកគេបានពោលថាព្រះពុទ្ធនិយាយតែពីជីវិតរស់នៅធម្មតាមិនព្រមបង្កើតវិន័យទាំង5ប្រការដូចជាទេវទត្តដើម្បីធានាដល់ជីវភាពរបស់ព្រះភិក្ខុសង្ឃទាំងឡាយឡើយគេបាននិយាយថាព្រះពុទ្ធជាមនុស្សលក្ខពុតបបិទ្ធព្រះអង្គដ៏ចម្រើនយើងខ្ញុំព្រះអង្គទាំងអស់គ្នាឥតមានចិត្តលំអៀងតូទុនទៅតាមការលួងលោមរបស់ភិក្ខុខាងទេវទត្តនោះទេ ភក្តីភាពរបស់ពួកយើងខ្ញុំព្រះអង្គនៅតែមានចំពោះគតិបណ្ឌិតរបស់ព្រះអង្គជានិច្ចប៉ុន្តែភិក្ខុក្មេងៗភាគច្រើនដែលទើបនឹងចូលបួសថ្មីជាពិសេសភិក្ខុដែលបួសជាមួយនឹងទេវទត្តដែលមិនទាន់មានការពិសោធន៍គ្រប់គ្រាន់ក៏មានសេចក្តីពេញចិត្តជាមួយនឹងវិន័យទាំង5ខនោះហើយក៏រត់ចោលព្រះអង្គចូលទៅខាងទេវទត្តតែម្ដងទៅដោយយើងខ្ញុំព្រះអង្គពុំអាចសំងំស្ងៀមចំពោះរឿងដ៏អាស្រូវបែបនេះបាន ទើបយើងខ្ញុំព្រះអង្គសម្រេចចិត្តយករឿងនេះមកបង្គំទូលព្រះអង្គដើម្បីព្រះអង្គទ្រង់ព្រះមេត្តាជ្រាបព្រះពុទ្ធទ្រង់ត្រាស់សម្ដែងថាមនីលភិក្ខុទាំងឡាយតថាគតសូមថ្លែងអំណរគុណដល់អ្នកទាំងឡាយក៏ប៉ុន្តែចូលអ្នកទាំងឡាយកុំចាប់អារម្មណ៍នៅក្នុងរឿងបែបនេះខ្លាំងពេករឿងសំខាន់បំផុតនោះគឺការខំហាត់រៀនខ្លួនឯងឲ្យបានចេះដឹងឧត្តមខ្ពង់ខ្ពស់និងចេះរស់នៅក្នុងជីវិតបព្វជិត ដល់បរិសុទ្ធពោធិ៍ផងច្រើនថ្ងៃកន្លងមកពេលគ្រូពេទ្យជីវកៈបានចូលទៅបង្គំគាល់ព្រះពុទ្ធនៅលើភ្នំកិច្ចកោតលោកក៏ក្រាបបង្គំទូលព្រះអង្គថា
បបិទ្ធព្រះអង្គដ៏ចម្រើនឥឡូវនេះទេវទត្តបញ្ជាលើពួកភិក្ខុប្រមាណ500អង្គនៅឯបញ្ជាការដ្ឋានកិយាសីសៈនយោបាយសម្ងាត់នៅក្នុងរាជធានីមានភិក្ខុទេវទត្តជាអ្នកដើរតួសំខាន់គ្រូពេទ្យជីវកៈក៏បានធ្វើសំណូមពរដល់ព្រះសាស្តាដើម្បីធ្វើសេចក្តីប្រកាសជាផ្លូវការថាទេវទត្តឈប់រស់នៅក្នុងគណៈរបស់ព្រះដ៏មានព្រះភ័ក្ត្រទៀតហើយដំណឹងថាទេវទត្តបែកចេញអំពីគណៈក៏បានលេចឮយ៉ាងឆាប់រហ័សដល់ប្រជាអ្នកស្រុកពេលភិក្ខុទាំងឡាយនិមន្តទៅណាមកណាត្រូវបានគេចោទសួរអំពីរឿងនេះព្រះសារីបុត្របានបង្គាប់ឲ្យព្រះភិក្ខុសង្ឃទាំងឡាយឆ្លើយប្រាប់អ្នកស្រុកថាអ្នកសាបព្រោះនៅអំពើអាក្រក់រមែងទទួលផលអាក្រក់អ្នកបង្កឲ្យសង្គមបែកបាក់គឺជាការរំលោភបំពានយ៉ាងធ្ងន់លើសិក្ខាបទថ្ងៃក្រោយមកព្រះពុទ្ធទ្រង់ត្រាស់ហៅភិក្ខុសង្ឃទាំងឡាយមកប្រជុំដោះស្រាយបញ្ហាទេវទត្តនេះព្រះពុទ្ធត្រាស់នឹងព្រះភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយបើកម្មមានកាលគួរដល់សង្ឃហើយសង្ឃគប្បីធ្វើបកាសនីយកម្មដល់ទេវទត្តក្នុងរាជគ្រឹះនេះត្បិតពីដើមទេវទត្តមានប្រក្រតីកាន់ធម៌វិន័យផ្សេងឥឡូវនេះមានប្រក្រតីផ្សេងទេវទត្តធ្វើអំពើណាដោយកាយនិងវាចាអំពើនោះនាំគាត់ឲ្យលែងបានឃើញព្រះពុទ្ធព្រះធម៌និងព្រះសង្ឃហើយទេវទត្តត្រូវគេឃើញដោយកម្មតែម្យ៉ាងប៉ុណ្ណោះនេះគឺជាញាតមនាលភិក្ខុទាំងឡាយបើសេចក្តីសម្រេចនេះមិនគួរដល់លោកសូមលោកឆ្លើយឡើងប៉ុន្តែបើការធ្វើបកាសនីយកម្មនេះគួរដល់លោកសូមលោកគង់ស្ងៀមចុះដោយតតឃើញភិក្ខុទាំងឡាយគង់ស្ងៀមព្រះដ៏មានព្រះភ័ក្ត្រទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយបើដូច្នោះសូមចងចាំទុកនៅសេចក្តីនេះដោយអាការស្ងៀមរបស់អ្នកទាំងឡាយនេះចុះលំដាប់នោះព្រះដ៏មានព្រះភ័ក្ត្រទ្រង់ត្រាស់នឹងព្រះសារីបុត្រថាមនាលសារីបុត្របើដូច្នេះចូលអ្នកប្រកាសទោសរបស់ទេវទត្តក្នុងទីក្រុងរាជគ្រឹះនេះចុះព្រះសារីបុត្រក៏ក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនកាលពីមុនខ្ញុំព្រះអង្គបានប្រកាសសរសើរគុណទេវទត្តក្នុងក្រុងរាជគ្រឹះនេះថាទេវទត្តជាកោធិបុត្រមានឫទ្ធិច្រើនមានអានុភាពច្រើនឥឡូវនេះឲ្យខ្ញុំព្រះអង្គប្រកាសទោសទេវទត្តដូចម្តេចបានព្រះពុទ្ធទ្រង់ត្រាស់ថាមនាលសារីបុត្រអ្នកបានប្រកាសនៅគុណរបស់ទេវទត្តយ៉ាងណាចូលអ្នកប្រកាសនៅទោសរបស់ទេវទត្តឲ្យដូចជាយ៉ាងនោះចុះភិក្ខុទាំងឡាយបានចូលទៅកាន់ក្រុងរាជគ្រឹះហើយប្រកាសទោសទេវទត្តប្រាប់អ្នកស្រុកថាកាលពីដើមទេវទត្តមានប្រក្រតីផ្សេងឥឡូវនេះមានប្រក្រតីផ្សេងទេវទត្តធ្វើអំពើណាដោយកាយនិងវាចានៃខ្លួនអំពើនោះនឹងនាំគាត់ឲ្យលែងឃើញព្រះពុទ្ធព្រះធម៌និងព្រះសង្ឃទៀតហើយទេវទត្តត្រូវគេបានឃើញដោយអំពើនោះតែម្យ៉ាងមនុស្សពួកណាដែលឥតមានសទ្ធាជ្រះថ្លាជាអ្នកឥតមានប្រាជ្ញាក៏នាំគ្នានិយាយថាសមណៈសាក្យៈបុត្រទាំងនេះជាអ្នកច្រណែនឈ្នានីសលាភសក្ការៈរបស់ទេវទត្តចំណែកមនុស្សពួកណាដែលមានសទ្ធាជ្រះថ្លាអ្នកមានប្រាជ្ញានាំគ្នានិយាយថាព្រះដ៏មានព្រះភ័ក្រឲ្យសង្ឃភិក្ខុប្រកាសទោសទេវទត្តនេះជាកិច្ចល្អត្រឹមត្រូវហើយមិនមែនជាកិច្ចថោកទាបទេព្រឹកមួយនោះព្រះសារីបុត្រនិងព្រះមោគ្គល្លានបានចូលទៅបង្គំគាល់ព្រះសាស្តាលុះចូលដល់ហើយក៏ក្រាបទូលព្រះអង្គថាបបិទ្ធព្រះអង្គដ៏ចម្រើនត្បិតអីទេវទត្តបំបែកសង្ឃបាននាំភិក្ខុ500អង្គទៅជាមួយយើងខ្ញុំព្រះអង្គចង់ធ្វើដំណើរទៅកាន់កិយាសីសាដើម្បីនឹងសម្រួលការជាមួយនឹងទេវទត្តម្ដងមើលព្រះពុទ្ធទ្រង់ត្រាស់ថាមនាលសារីបុត្រនិងមោគ្គល្លានអ្នកទាំងពីរទំនងជាមានសេចក្តីអាណិតដល់ពួកភិក្ខុដែលទើបនឹងបួសថ្មីនោះទេដឹងចូលអ្នកទៅចុះបើមិនដូច្នោះទេពួកភិក្ខុថ្មីនោះនឹងដល់នៅសេចក្តីវិនាសពំខានឡើយព្រះសារីបុត្រនិងព្រះមោគ្គល្លានទទួលព្រះពុទ្ធដីកាថាព្រះករុណាព្រះអង្គរួចហើយក៏ធ្វើដំណើរចេញទៅលោកពេរ៉ូសៀលមានព្រះភិក្ខុសង្ឃជាច្រើនអង្គមកពីវត្តវេលវ័នចូលទៅបង្គំទូលព្រះពុទ្ធទាំងទឹកភ្នែកហូររហាមព្រះពុទ្ធទ្រង់ត្រាស់សួរភិក្ខុទាំងនោះថាមនាលភិក្ខុទាំងឡាយតើអ្នកមានរឿងអ្វីកើតឡើងនឹងហេតុអ្វីបានជាអ្នកត្រហូរយំយ៉ាងដូច្នេះភិក្ខុមួយអង្គលើកដៃជូតទឹកភ្នែកហើយបង្គំទូលព្រះសាស្តាទាំងរអាក់រអួលថាបបិទ្ធព្រះអង្គដ៏ចម្រើនយើងខ្ញុំព្រះអង្គទើបតែមកអំពីវត្តវេលវ័ន
យើងខ្ញុំព្រះអង្គបានជួបជាមួយនឹងព្រះអគ្គសាវកទាំងពីរព្រះអង្គគឺព្រះសារីបុត្រនិងព្រះមោគ្គល្លាននៅតាមដងផ្លូវនៅពេលដែលយើងខ្ញុំព្រះអង្គទូលសួរថាតើព្រះធិរៈទាំងពីរព្រះអង្គនិមន្តទៅណាព្រះអគ្គសាវកទាំងពីរព្រះអង្គក៏ឆ្លើយតបថាអាត្មានិមន្តទៅកាន់កិយាសិស័កគ្រាន់តែស្ដាប់ឮនៅពីដូច្នោះយើងខ្ញុំព្រះអង្គធ្លាក់ថ្លើមក្តុកនឹងមិនអាចទប់ទឹកភ្នែកបានឡើយបបពិតព្រះអង្គដ៏ចម្រើនព្រះអគ្គសាវកទាំងពីរព្រះអង្គពិតជាពេញចិត្តនឹងធម៌របស់ទេវទត្តហើយបានចូលទៅកាន់សំណាក់ទេវទត្តប៉ុន្តែទោះជាយ៉ាងណាក៏យើងខ្ញុំព្រះអង្គមិនជឿថាព្រះអគ្គសាវកទាំងពីរព្រះអង្គនេះហ៊ានក្បត់នឹងព្រះដ៏មានព្រះភ័ក្រឡើយព្រះសាស្តាទ្រង់ត្រាស់ថាមនាលភគុទាំងឡាយព្រះសារីបុត្រនិងព្រះមោគ្គល្លានពេញចិត្តនឹងធម៌ទេវទត្តដោយឧបាយណាឧបាយនោះមិនមែនជាហេតុមិនមែនជាឱកាសឡើយការដែលព្រះសារីបុត្រនិងព្រះមោគ្គល្លាននិមន្តទៅនោះក៏ដើម្បីនឹងពន្យល់ដល់ភិក្ខុផងគ្នាតែប៉ុណ្ណោះគ្រានោះទេវទត្តបានចូលទៅរកអជាសតុកុមារលុះចូលដល់ហើយក៏ថ្វាយប្រពោថាបបិទ្ធព្រះរាជកុមារក្នុងកាលមុនមនុស្សយើងមានអាយុវែងវែងមែនប៉ុន្តែឥឡូវនេះមនុស្សមានអាយុខ្លីខ្លីណាស់ព្រះអង្គនៅក្មេងក៏ពិតមែនហើយតែគង់នឹងធ្វើមរណកាលទៅដោយហេតុណាមួយមិនខានឡើយបាទដូច្នេះសូមព្រះអង្គធ្វើគុតព្រះរាជបិតារបស់ព្រះអង្គហើយឡើងជាព្រះរាជាដោយព្រះអង្គឯងទៅចំណែកឯអាត្មាភាពវិញអាត្មានឹងសម្លាប់ព្រះដ៏មានព្រះភ័ក្រហើយឡើងធ្វើជាព្រះពុទ្ធដែរអជាតសតុកុមារបានគិតថាលោកម្ចាស់ទេវទត្តជាអ្នកមានរិទ្ធិច្រើនផងមានអនុភាពច្រើនផងនិងដឹងកិច្ចការច្រើនផងលោកគិតដូច្នោះហើយអជាតសតុកុមារក៏យកកំបិតស្នៀតមួយមកសៀតនៅបណ្ដោយផ្លូវទាំងក្តីរន្ធត់ញាប់ញ័រយាងចូលទៅកាន់កលាបន្ទុំព្រះរាជបិតាទាំងវេលាថ្ងៃត្រង់ពួកមហាមាត្រដែលជាអ្នករក្សាព្រះរាជវាំងបានឃើញអជាតសតុកុមារមានសេចក្តីភ័យរន្ធត់ញាប់ញ័រចូលទៅកាន់កលាបន្ទំព្រះរាជាដោយរស់រាន់ទាំងកណ្ដាលថ្ងៃត្រង់ក៏នាំគ្នាចាប់ហើយក្រាបទូលសួរថាបបិទ្ធព្រះរាជកុមារតើព្រះអង្គយាងចូលមកក្នុងកលាបន្ទំព្រះមហាក្សត្រទាំងថ្ងៃត្រង់យ៉ាងដូច្នេះមានការអ្វីដែរអជាសតុកុមារឆ្លើយថាមនាលនាយខ្ញុំត្រូវការធ្វើគុតរាជបិតាមហាមាត្រក្រាបទូលសួរបន្តទៀតថាតើអ្នកណាបានចេះព្រះអង្គឲ្យប្រព្រឹត្តអំពើបែបនេះអជាសតុឆ្លើយថាលោកម្ចាស់ទេវទត្តជាអ្នកពន្យល់បង្គាប់យើងអាមាត្រខ្លះវិនិច្ឆ័យថាព្រះរាជកុមារត្រូវតែប្រហារជីវិតបងជាមួយនឹងទេវទត្តនិងភិក្ខុទាំងឡាយដែលចូលដៃរួមគំនិតអាមាត្រខ្លះបានវិនិច្ឆ័យថាយើងមិនត្រូវសម្លាប់ភិក្ខុទេពីព្រោះភិក្ខុទាំងនោះមិនបានធ្វើបាបទូអ្វីទេយើងសម្លាប់តែព្រះរាជកុមារនិងទេវទត្តបានហើយអាមាត្រខ្លះបានវិនិច្ឆ័យថាព្រះរាជកុមារក្តីទេវទត្តក្តីនិងភិក្ខុចូលដៃទាំងឡាយក្តីយើងមិនត្រូវសម្លាប់ទេយើងគួរយករឿងនេះទៅបង្គំទូលដល់ព្រះរាជាដើម្បីព្រះអង្គទ្រង់ជ្រាបសិនបើព្រះរាជាមានព្រះរាជាអង្ការយ៉ាងណាសឹមពួកយើងចាត់វិធានការធ្វើយ៉ាងនោះចុះមហាមាត្រទាំងឡាយក៏នាំព្រះរាជកុមារពៀនវាំងចូលទៅក្រាបបង្គំគាល់ព្រះរាជាព្រះបាទពំពិសាលោកចូលដល់ហើយមហាមាត្រក៏ក្រាបទូលព្រះរាជានៅរឿងហេតុសពគ្រប់ប្រការព្រះរាជាទ្រង់ត្រាស់សួរបញ្ជាក់ថាណែព្រះរាជកុមារអ្នកប្រាថ្នានឹងធ្វើគុតបិតាតើប្រយោជន៍អ្វីបបិទ្ធព្រះសម្មតិទេពទូលបង្គំត្រូវការនៅរាជសម្បត្តិព្រះរាជាទ្រង់ឆ្លើយតបថាណែអជាតសតុកុមារបើអ្នកត្រូវការដោយរាជសម្បត្តិហេតុអ្វីក៏អ្នកធ្វើគុតបិតានោះរាជសម្បត្តិនេះជារបស់អ្នកហើយទេតាគ្រាន់តែប្រាប់បិតាថាអ្នកចង់ឡើងក្រុងរាជសម្បត្តិមកបិតានឹងប្រទានថ្វាយដល់អ្នកភ្លាមអជាតសតុកុមារក៏បង្គំទូលថាបបិទ្ធព្រះសម្មតិទេពទូលព្រះបង្គំមិនគិតថាព្រះអង្គទ្រង់ហ៊ានធ្វើដូច្នោះទេប៉ុន្តែការប្រព្រឹត្តរបស់ទូលព្រះបង្គំនេះជាកំហុសដ៏ធ្ងន់ធ្ងរណាស់សូមព្រះសម្មតិទេពទ្រង់ព្រះមេត្តាប្រោសលើកលែងទោសឲ្យទូលព្រះបង្គំម្ដងផងចុះព្រះបាទពំពិសាទ្រង់បានអញ្ជើញទីប្រឹក្សាពិសេសពីររូបរបស់ព្រះអង្គមកដើម្បីសាកសួរយោបល់និងជួយដោះស្រាយបញ្ហានេះជាបន្ទាន់ទីប្រឹក្សាម្នាក់ក្រាបទូលថាបបិទ្ធព្រះសម្មតិទេព
ការពងធ្វើឃាតរបស់ព្រះមហាក្សត្រគឺជាបទអុក្រិតកម្មដែលត្រូវតែកាត់ទោសប្រហារជីវិតបងក្នុងរឿងនេះអជាតសត្វកុមារនិងទេវទត្តត្រូវតែកាត់ទោសប្រហារជីវិតសូម្បីតែភិក្ខុដែលសុំក្រឡុំជាមួយនឹងអុក្រិតជនទាំងពីររូបនេះក៏ត្រូវតែប្រហារជីវិតដែរប៉ុន្តែព្រះរាជាទ្រង់ឆ្លើយប្រកែកថាទេមិនបានទេមិនបានជាដាច់ខាតលោកមហាឧបរាជខ្ញុំមិនអាចសម្លាប់កូនប្រុសសម្លាញ់របស់ខ្ញុំបានទេរីឯភិក្ខុសង្ឃទាំងឡាយវិញក៏លោកបានប្រកាសនៅចំពោះមុខខ្ញុំរួចមកហើយថារាល់ព្រះអង្គមិនទទួលខុសត្រូវនៅសកម្មភាពទាំងឡាយរបស់ភិក្ខុទេវទត្តឡើយចំពោះព្រះពុទ្ធវិញព្រះអង្គបានតតឃើញនៅរឿងនេះមុនជាស្រេចទៅហើយបានជាព្រះអង្គបដិសេធមិនទុកទេវទត្តនៅក្នុងគណៈរបស់ព្រះអង្គតទៅទៀតខ្ញុំក៏មិនចង់សម្លាប់ទេវទត្តដែរពីព្រោះព្រះអង្គក៏ត្រូវជាបងប្អូនជីដូនមួយនឹងព្រះពុទ្ធធ្លាប់គោរពនិងស្រឡាញ់រាប់អានគ្នាតាំងពីកុមារនោះមកផងទីប្រឹក្សាទី2ក៏ឧទានថាបបិទ្ធព្រះសម្មតិទេពសេចក្តីប្រោសប្រណីរបស់ព្រះអង្គឥតមានសមភាពទេព្រះករុណាជាអម្ចាស់ព្រះអង្គក៏ជាសិស្សដ៏មានតម្លៃបំផុតរបស់ព្រះដ៏មានព្រះភាកដែរហេតុអ្វីក៏ចាំបាច់ព្រះអង្គលើកយករឿងនេះមកវែងញែកដោះស្រាយនាំឲ្យវែងឆ្ងាយព្រះរាជាទ្រង់មកព្រះសិរៈនឹងមានព្រះរាជបន្ទូលថាមនាលមហាឧបរាជបាទដូច្នោះនៅថ្ងៃស្អែកនេះខ្ញុំនឹងប្រកាសជាផ្លូវការប្រាប់ឲ្យប្រជាពលរដ្ឋដឹងថាខ្ញុំនឹងប្រទានរាជបល្ល័ង្កថ្វាយដល់អជាតសត្តកុមារជាបុត្រារបស់ខ្ញុំពិធីអភិសេកឡើងគ្រងរាជសម្បត្តិរបស់អជាតសត្តកុមារនឹងប្រព្រឹត្តទៅក្នុងរយៈ10ថ្ងៃបន្តទៀតលោកស្អែកឡើងបន្ទាប់ពីបានលើសេចក្តីប្រកាសរបស់ព្រះមហាក្សត្រហើយភិក្ខុទេវទត្តក៏ធ្វើដំណើរយ៉ាងរូតរះទៅកាន់រាជធានីដើម្បីជួយរៀបចំពិធីអភិសេកឡើងគ្រងរាជសម្បត្តិរបស់អជាតសត្តកុមារអជាតសត្តកុមារបានពិតដល់ភិក្ខុទេវទត្តថាបបិទ្ធលោកម្ចាស់សេចក្តីប្រាថ្នារបស់ខ្ញុំព្រះករុណាបានសម្រេចហើយភិក្ខុទេវទត្តពោលថាព្រះរាជកុមារព្រះអង្គប្រៀបបានទៅនឹងបុរសដែលចាប់ឆ្កែចចកខាំងទុកក្នុងស្គរហើយដាស់ស្គរទុកយ៉ាងដូច្នោះឯងទ្រង់បានសម្គាល់ថាអាត្មាអញជាអ្នកធ្វើកិច្ចការបានល្អតែក្នុងរយៈពេល2-3ថ្ងៃប៉ុណ្ណោះព្រះរាជបិតារបស់ព្រះអង្គនិងព្រះតម្រិះនៅការមើលងាយនៅអ្វីដែលព្រះអង្គបានធ្វើតែព្រះអង្គនឹងឡើងជាព្រះរាជាដោយខ្លួនឯងពិតប្រាកដអជាតសត្តកុមារទូលថាតើខ្ញុំព្រះករុណានឹងធ្វើដូចម្តេចទៅភិក្ខុទេវទត្តឆ្លើយថាចូលព្រះអង្គធ្វើគុតព្រះរាជបិតាទៅចុះអជាតសត្តកុមារពោលថាបបិទ្ធលោកម្ចាស់ព្រះវររបិតារបស់ខ្ញុំព្រះករុណាជាអ្នកដែលគេមិនអាចធ្វើគុតដោយសាស្ត្រាវុធបានទេទេវទត្តឆ្លើយថាចូលព្រះអង្គធ្វើគុតដោយបង្អត់ព្រះក្រយាទៅបន្ទាប់ពីភិក្ខុទេវទត្តជួបជាមួយនឹងអជាតសត្តកុមារបាន2ថ្ងៃមកព្រះបាទពឹមពិសានិងទីប្រឹក្សាជំនិតទាំងពីររូបរបស់ព្រះអង្គត្រូវគេចាប់ឃុំឃាំងក្នុងពន្ធនាគារដែលក្តៅពលគឺជាពន្ធនាគារដែលពោពេញទៅដោយផ្សែងភ្លើងនិងដែលគេកសាងឡើងដើម្បីដាក់ទណ្ឌកម្មអ្នកទោសព្រោះគេខ្លាចទីប្រឹក្សាទាំងពីររូបជំទាស់មិនឲ្យពិធីអភិសេកប្រព្រឹត្តទៅស្រួលគេបានទាំងកុហកដល់គ្រួសារអ្នកទាំងពីរថាព្រះរាជាត្រូវការមហាឧបរាជទាំងពីររូបនេះជាចាំបាច់ដើម្បីជួយពិគ្រោះកិច្ចការនយោបាយសំខាន់សំខាន់ក្នុងព្រះរាជវាំងមួយរយៈសិនគេមិនអនុញ្ញាតឲ្យអ្នកណាចូលទៅគាល់ព្រះរាជាក្រៅអំពីព្រះនាងវេទេហីដែលជាអគ្គមហេសីឡើយអ្នកក្រុងរាជក្រឹត្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីបានដឹងថាព្រះមហាក្សត្រដាក់រាជថ្វាយអជាតសត្តកុមារក្នុងវេលា10ថ្ងៃទៀតព្រះរាជាធ្លាប់តែពិគ្រោះបញ្ហាជាតិសំខាន់សំខាន់ជាមួយព្រះពុទ្ធប៉ុន្តែនៅក្នុងរឿងដែលថាអជាតសត្តកុមារត្រូវអភិសេកឡើងគ្រងរាជនេះព្រះពុទ្ធទ្រង់ពុំបានទទួលដំណឹងឬសេចក្តីយាងអំពីព្រះមហាក្សត្រទេព្រឹកស្អែកឡើងស្រាប់តែមានអ្នកនាំសារម្នាក់ចូលមកយាងព្រះដ៏មានព្រះភាកនិងព្រះភិក្ខុសង្ឃទាំងឡាយដើម្បីចូលរួមនៅក្នុងពិធីអភិសេកគ្រងរាជរបស់អជាតសត្តកុមារព្រះសាស្តាទ្រង់ជ្រាបថាភិក្ខុទេវទត្តមានផែនការចូលរួមនៅក្នុងពិធីអភិសេកនេះជាមួយនឹងសាវករបស់ខ្លួនចំនួន600រូបទៀតទើបព្រះអង្គទ្រង់ត្រាស់ហៅព្រះសារីបុត្រមកប្រាប់ថា
មនាលសារិបុត្រតថាគតបានសម្រេចចិត្តរួចស្រេចហើយថានឹងមិនទៅចូលរួមនៅក្នុងពិធីអភិសេករបស់អជាតសតុកុមារនាថ្ងៃពេញបូរមីខាងមុខនេះទេហើយតថាគតក៏មិនចង់ឲ្យព្រះភិក្ខុសង្ឃទាំងឡាយទៅចូលរួមដែរព្រោះតែយើងមិនចង់ឲ្យគេឃើញថាពួកយើងជាអ្នកគ្រប់គ្រងនៅអំពើខុសខើនិងអយុត្តិធម៌នៃជនអក្រិតទាំងនោះឡើយដំណឹងថាព្រះមហាក្សត្រត្រូវគេចាប់ឃុំឃាំងក្នុងពន្ធនាគារនិងអវត្តមានរបស់ព្រះពុទ្ធព្រមទាំងភិក្ខុសង្ឃទាំងឡាយរបស់ព្រះអង្គក្នុងថ្ងៃអភិសេកឡើងគ្រងរាជ្យអជាតសតុកុមារនោះបានធ្វើឲ្យប្រជាពលរដ្ឋដឹងកាន់តែច្បាស់នៅអំពើដ៏លាមករបស់អជាតសតុកុមារនិងភិក្ខុទេវទត្តស្ដេចថ្មីខ្ញាល់យ៉ាងខ្លាំងនៅពេលដែលឮថាប្រជាពលរដ្ឋមិនគ្រប់គ្រងព្រះអង្គប៉ុន្តែអជាតសតុកុមារក៏មិនហ៊ានចេញមុខប្រឆាំងនឹងព្រះពុទ្ធនិងគណៈរបស់ព្រះអង្គដែរពីព្រោះខ្លាចប្រជាពលរដ្ឋនាំគ្នាបះបោរប្រឆាំងនឹងព្រះអង្គនិងខ្លាចស្ដេចនៃនគរជិតខាងដឹងឮទៀតផងជាពិសេសអជាតសតុកុមារភ័យខ្លាចព្រះបាទបសេនាទិប្រជាក្រុងនគរកោសលដែលជាអ្នកគោរពនិងស្រឡាញ់រាប់អានព្រះសាសនាខ្លាំងជាងគេនោះតែម្ដងអជាតសតុកុមារនិងទេវទត្តនៅតែពិភាក្សាគ្នារកឧបាយកលផ្សេងផ្សេងទៀតដើម្បីប្រឆាំងនឹងព្រះពុទ្ធនិងទប់ទល់នឹងការបះបោររបស់ប្រជាពលរដ្ឋចប់ជំពូកទី69ជំពូកទី70លាក់បាយក្នុងភ្នួងសក់គ្រានោះឯងភិក្ខុទេវទត្តក៏ចូលទៅកាន់អជាតសតុកុមារដើម្បីនឹងរងមធ្យោបាយសម្រាប់ព្រះពុទ្ធអជាតសតុកុមារបានបង្គាប់ទៅក្មានធ្នូទីហ៊ានម្នាក់ថាមនាលនាយចូលអ្នកទៅធ្វើគុតព្រះសមណគោតមដែលកំពុងតែគង់នៅលើភ្នំកិច្ចកូតនោះប្រសិនបើបានសម្រេចកិច្ចនេះហើយនាយត្រូវត្រឡប់មកវិញតាមផ្លូវនេះវិញណាភិក្ខុទេវទត្តនិងអជាតសតុកុមារបានចាត់វិធានការឲ្យមនុស្ស2នាក់ទៀតទៅចាំនៅផ្លូវដែលក្មានធ្នូនោះដើរមកវិញហើយក៏បង្គាប់ថាបើមានបុរសណាដើរតែម្នាក់ឯងមកតាមផ្លូវនោះចូលអ្នកសម្លាប់បុរសនោះចោលទៅហើយសឹមដើរមកតាមផ្លូវនេះវិញរួចហើយក៏បង្គាប់បុរស4នាក់ទៅចាំសម្លាប់បុរស2នាក់បង្គាប់បុរស8នាក់ទៅចាំសម្លាប់បុរស4នាក់បង្គាប់បុរស16នាក់ទៅចាំសម្លាប់បុរស8នាក់ក្នុងអត្រាស្ងាត់មួយនៅក្រោមពន្លឺព្រះច័ន្ទដ៏ថ្លាក្នុងពេលដែលព្រះអង្គកំពុងតែគង់ធ្វើសមាធិនៅលើភ្នំកិច្ចកោតព្រះពុទ្ធបើកប្រណេតទៅឃើញមនុស្សម្នាក់កំពុងឈរបង្កប់ពាក់កណ្ដាលខ្លួននៅនឹងដើមឈើមួយព្រះពុទ្ធទ្រង់ត្រាស់ហៅជននោះឲ្យចូលមកជិតជនអនាមិកនោះក៏ដើរយឺតយឺតមកកាន់ព្រះអង្គមកដល់ហើយក៏ស្រវាទម្លាក់ដាវទៅលើដីនៅមិនឆ្ងាយប៉ុន្មានអំពីចុងព្រះបាទព្រះអង្គរួចហើយក៏លើកដៃទាំងគូផ្គងសំពះព្រះអង្គក្នុងរបៀបដូចជាគេលើករបស់អ្វីមួយថ្វាយដល់ព្រះអង្គព្រះពុទ្ធត្រាស់សួរថាមនាលនាយតើអ្នកមកទីនេះមានការអ្វីដែរជនអនាមិកនោះក្រាបទូលថាទូលព្រះបង្គំសូមក្រាបថ្វាយបង្គំព្រះសមណគោតមត្បិតអីគេប្រើទូលព្រះបង្គំឲ្យមកធ្វើគុតព្រះអង្គប៉ុន្តែទូលព្រះបង្គំមិនអាចធ្វើទៅបានទេទូលព្រះបង្គំក្តាប់ដាវនៅក្នុងដៃទាំងពីរយ៉ាងណែនរួចហើយក៏ចន្លោជាង10ដងមករកព្រះអង្គក្នុងពេលដែលព្រះអង្គកំពុងតែគង់ចម្រើនសមាធិទូលព្រះបង្គំឈានជើងទៅមុខមិនរួចទាល់តែសោះសូម្បីតែមួយជំហានក៏មិនបានផងទូលព្រះបង្គំមិនអាចធ្វើគុតព្រះអង្គបានទេប៉ុន្តែទូលព្រះបង្គំខ្លាចតែម្ចាស់ទូលបង្គំសម្រាប់ទូលបង្គំជំនួសវិញទេនៅពេលដែលព្រះអង្គត្រាស់ហៅទូលបង្គំនោះទូលបង្គំកំពុងតែសញ្ជឹងគិតថាតើអាត្មាអញត្រូវដោះស្រាយបញ្ហានេះយ៉ាងណាបបិទ្ធព្រះអង្គដ៏ចម្រើនទូលព្រះបង្គំពិតជាមនុស្សមានកំហុសក្របសង្កត់ជាមនុស្សល្ងង់ខ្លៅជាមនុស្សវង្វេងជាមនុស្សមិនឆ្លៀសវៃជាមនុស្សមានចិត្តប្រទូសចង់សម្លាប់ព្រះអង្គរួចហើយក៏ដើរចូលមកកាន់ទីនេះបបិទ្ធព្រះអង្គដ៏ចម្រើនសូមព្រះអង្គមេត្តាអនុគ្រោះនៅកំហុសតាមទោសរបស់ទូលបង្គំនេះផងចុះ
ដើម្បីទូព្រះបង្គំសង្រួមនៅឥរិយាបថតទៅថ្ងៃក្រោយទៀតព្រះសាស្តាក៏ទ្រង់ត្រាស់ថាមនាលអ្នកដ៏មានអាយុបើអ្នកបានមើលឃើញកំហុសតាមទោសរបស់អ្នកហើយហើយបានសម្ដែងសារភាពនៅទោសនោះតាមធម៌សុំកម្មលទោសតថាគតនឹងអត់ទោសឲ្យអ្នកដល់នៅសេចក្តីសង្រួមតទៅនេះគឺជាសេចក្តីចម្រើនរបស់អ្នកនៅក្នុងអរិយវិន័យហើយព្រះពុទ្ធទ្រង់សម្ដែងនៅអនុបបៃកថាសីលកថាសក្កកថានិងទោសនៃកាមក្នុងការចាញ់បួសព្រមទាំងចតុរាអរិយសច្ចដល់បុរសនោះកាលបានយល់ច្បាស់នៅព្រះធម៌ហើយបុរសនោះក៏កើតមានចិត្តជ្រះថ្លាសូមធ្វើជាឧបាសកដល់នៅព្រះរតនត្រ័យជាទីពឹងទីរលឹកស្មើនឹងជីវិតតាំងពីថ្ងៃនោះតទៅព្រះសាស្តាទ្រង់ត្រាស់សួរថាមនាលនាយតើនរណាបានជាអ្នកឲ្យមកសម្លាប់តថាគតបុរសនោះក៏បង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនទូលព្រះបង្គំមិនហ៊ានទូលព្រះអង្គនៅឈ្មោះលោកម្ចាស់នៃទូលព្រះបង្គំនោះទេព្រះសាស្តាទ្រង់ត្រាស់ថាដូច្នោះមិនអីទេមិនបាច់ប្រាប់ក៏ហីទៅចុះប៉ុន្តែតើគេបានបង្គាប់ឲ្យអ្នកធ្វើអ្វីខ្លះដែរក្នុងបេសកកម្មនេះបុរសនោះក៏បង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនគេបានប្រាប់ទូលព្រះបង្គំនៅផ្លូវដែលត្រូវឡើងមកលើភ្នំនេះហើយគេបង្ហាញផ្លូវមួយទៀតឲ្យទូលបង្គំចុះទៅវិញបន្ទាប់ពីទូលបង្គំបានបំពេញបេសកកម្មនេះចប់សព្វគ្រប់ព្រះពុទ្ធត្រាស់ថាមនាលនាយតើអ្នកមានប្រពន្ធកូនដែរឬទេបុរសនោះក៏បង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនទូលព្រះបង្គំមិនទាន់រៀបការទេទូលព្រះបង្គំមានតែម្ដាយចាស់ម្នាក់រស់នៅជាមួយព្រះពុទ្ធទ្រង់ត្រាស់ថាមនាលនាយចូលអ្នកស្ដាប់តថាគតហើយធ្វើតាមពាក្យរបស់តថាគតដោយប្រុងប្រយ័ត្នឲ្យមែនទែនណាចូលអ្នកត្រឡប់ទៅផ្ទះវិញភ្លាមហើយនាំយកម្ដាយអ្នករត់គេចទាំងយប់នេះទៅកាន់កុសលនគរអ្នកនិងមាតារបស់អ្នកនឹងអាចកសាងជីវភាពថ្មីនៅឯកុសលនគរនោះចុះប៉ុន្តែចូលអ្នកគុំត្រឡប់ទៅវិញតាមផ្លូវដែលម្ចាស់អ្នកបានប្រាប់នោះឲ្យសោះបើអ្នកដើរតាមផ្លូវដែលគេប្រាប់នោះអ្នកនឹងត្រូវធ្លាក់ចូលទៅក្នុងអន្ទាក់របស់គេហើយគេនឹងសម្លាប់អ្នកចោលពុំខានឡើយមនាលនាយចូលអ្នកចាញ់ទៅសង្គ្រោះមាតារបស់អ្នកក្នុងពេលនេះភ្លាមទៅពេលនោះគ្រូពេទ្យជីវកៈក៏ចូលមកដល់ជួនលើពេលដែលនាយខ្មាន់ធ្នូនោះកំពុងតែលើដើរពីដីមកវិញបន្ទាប់ពីថ្វាយបង្គំលាព្រះពុទ្ធរួចគ្រូពេទ្យជីវកៈនឹកស្មានតែនាយទាហាននោះបំរុងធ្វើបាបព្រះពុទ្ធក៏ស្រែកវ៉ាស់ឡើងប៉ុន្តែព្រះពុទ្ធទ្រង់បង្គាប់ឲ្យនាយខ្មាន់ធ្នូនោះទម្លាក់ដើរចុះហើយឲ្យដើរចេញទៅយ៉ាងរហ័សចំណែកឯបុរស២នាក់ដែលនៅរងចាំផ្លូវមួយផ្សេងទៀតបានគិតគ្នាថាហើយដោយម្ដេចក៏បុរសម្នាក់នោះកំររមកម្លេះរួចហើយក៏នាំគ្នាដើរតាមផ្លូវនោះរហូតទៅជួបនឹងព្រះពុទ្ធកំពុងតែគួងទៀបនឹងគល់ឈើមួយបុរសទាំងពីរក៏បានក្រាបថ្វាយបង្គំព្រះពុទ្ធហើយអង្គុយក្នុងទីដ៏គួរសមព្រះពុទ្ធបានញ៉ាំងបុរសទាំងពីរនោះឲ្យបានដល់នៅព្រះរតនត្រ័យជាទីពឹងទីរលឹកស្មើដោយជីវិតបុរសទាំងពីរក៏បានប្រែទៅជាឧបាសកតាំងតែពីថ្ងៃនោះមកក្រោយមកបុរស4នាក់បុរស8នាក់និងបុរស16នាក់ក៏បានប្រែទៅជាឧបាសកដល់នៅព្រះរតនត្រ័យជាបន្តបន្ទាប់គ្នាដែរលំដាប់នោះមានបុរសម្នាក់បានចូលទៅកាន់សំណាក់ភិក្ខុទេវទត្តហើយនិយាយថាបបិទ្ធលោកម្ចាស់ខ្ញុំព្រះករុណាមិនអាចនឹងសម្លាប់ព្រះដ៏មានព្រះភិក្ខុបានទេត្បិតអីព្រះដ៏មានព្រះភិក្ខុមានឫទ្ធិច្រើននិងមានអានុភាពច្រើនណាស់ទេវទត្តខឹងច្រឡោតតោតទុងហើយក៏ស្រែកយ៉ាងខ្លាំងខ្លាំងថាណ៎ហើយបើអ្នករាល់គ្នាសម្លាប់គោដំមិនបានទេចាំមើលស្នាដៃទេវទត្តម្ដងវិញក្នុងគ្រានោះគ្រូពេទ្យជីវកៈបានយាងព្រះសាស្តាដើម្បីទទួលភ័ត្រនៅក្នុងចំការស្វាយរបស់ខ្លួនប៉ុន្តែក្នុងគោលបំណងចង់ឲ្យប្រពុតបានជួបជាមួយនឹងព្រះនាងវេទេហីប៉ុណ្ណោះព្រះអានន្ទក៏បាននិមន្តទៅជាមួយនឹងប្រពុតដែរនៅពេលក្រោយផាត់ព្រះនាងវេទេហីក៏បានបង្គំទូលព្រះដ៏មានព្រះភិក្ខុទាំងទឹកនេតហូរ៉ាហាមថាបបិទ្ធព្រះអង្គដ៏ចម្រើនជីវិតរបស់ព្រះបាទពំពិសាទ្រង់ប្រកបទៅដោយគ្រោះថ្នាក់ខ្លាំងណាស់
ពីព្រោះអជាតសតុកុមារមានគម្រោងបង្អត់ក្រយាហាព្រះអង្គឲ្យសុគតតែម្ដងឥឡូវនេះអជាតសតុកុមារហាមឃាត់មិនឲ្យខ្ញុំព្រះអង្គនាំយកក្រយាស្ងោចទៅថ្វាយព្រះស្វាមីទៀតទេបបិទ្ធព្រះអង្គដ៏ចម្រើនកាលពីដើមខ្ញុំព្រះអង្គបានដាក់ក្រយាស្ងោចនៅក្នុងផ្ទាល់មាសនឹងដាក់នៅក្នុងទពួកព្រះភូសាចូលទៅថ្វាយព្រះរាជាជារៀងរាល់ថ្ងៃព្រះរាជាទ្រង់ញ៉ាំងព្រះអត្តភិបឲ្យប្រព្រឹត្តទៅដោយព្រះក្រយាស្ងោចនោះប៉ុន្តែពេលដែលអជាតសតុកុមារទ្រង់ព្រះសណ្ដាប់នៅរឿងនោះទ្រង់ត្រាស់នឹងរាជអាមាត្យថាអ្នកទាំងឡាយចូលគុំឲ្យព្រះរាជាមេដាយើងស្ដេចវិចខ្ចប់ព្រះក្រយាស្ងោចនៅក្នុងថ្នាក់ព្រះភូសាយាងចូលទៅឡើយបបិទ្ធព្រះអង្គដ៏ចម្រើននាថ្ងៃបន្ទាប់មកឆ្មាំទ្វារក៏ដកយកផ្ទាល់ក្រយាអំពីខ្ញុំព្រះអង្គហើយបានប្រាប់ខ្ញុំព្រះអង្គឲ្យចូលគាល់ព្រះរាជាតែខ្លួនទៅទេដែលធ្វើឲ្យខ្ញុំព្រះអង្គទ្រង់ព្រះកន្សែងយ៉ាងខ្លាំងព្រះស្វាមីក៏ទ្រង់លួងលោមខ្ញុំព្រះអង្គថាព្រះអង្គមិនស្អប់ខ្ពើមនៅអំពើទាំងឡាយដែលអជាតសតុកុមារប្រព្រឹត្តទៅលើព្រះអង្គទេព្រះអង្គសោកចិត្តលំបាកវេទនាផ្ទាល់ប្រកាយរបស់ព្រះអង្គចុះកុំឲ្យតែប្រទេសធ្លាក់នៅក្នុងសង្គ្រាមបបិទ្ធព្រះអង្គដ៏ចម្រើនលុះព្រឹកស្អែកឡើងខ្ញុំព្រះអង្គបានលាក់បាយមួយពំនូតនៅក្នុងព្រះមូលីផ្នួងសក់កណ្ដៀតក្រយាមួយផ្ទាល់ផងយាងចូលទៅក្នុងបន្ទប់ព្រះស្វាមីជាអម្ចាស់ឆ្មាំទ្វារបានដកហូតយកតែផ្ទាល់ក្រយានោះចេញចំណែកឯពំនូតបាយដែលលាក់នៅក្នុងព្រះមូលីត្រូវនៅសល់ខ្ញុំព្រះអង្គចិញ្ចឹមព្រះស្វាមីក្នុងរបៀបនេះអស់កាលជាច្រើនថ្ងៃប៉ុន្តែដល់ពេលដែលសង្កេតទៅឃើញថាព្រះរាជាទ្រង់មិនសុគតអជាតសតុកុមារក៏បានចាត់វិធានការដាក់បញ្ជីឲ្យឆ្មាំទ្វារធ្វើការពិនិត្យមើលលើរូបខ្ញុំព្រះអង្គយ៉ាងតឹងរ៉ឹងជាទីបំផុតពួកគេបានរកឃើញពំនូតបាយដែលខ្ញុំព្រះអង្គលាក់នៅក្នុងព្រះមូលីនោះដែលជាហេតុធ្វើឲ្យខ្ញុំព្រះអង្គខកខានលែងបានយកព្រះក្រយាស្ងោចទៅថ្វាយព្រះរាជាក្នុងរបៀបនេះតទៅទៀតបបិទ្ធព្រះអង្គដ៏ចម្រើនបន្ទាប់មកខ្ញុំព្រះអង្គក៏ដាក់ក្រយាស្ងោចនៅក្នុងសុពណ៌បាទទុកស្បែកជើងរួចឆ្លងព្រះបាទទុកយាងចូលទៅកាលអជាតសតុកុមារទ្រង់ព្រះសណ្ដាប់រឿងនោះក៏ទ្រង់បញ្ជាឲ្យឆ្មាំទ្វារហាមឃាត់ខ្ញុំព្រះអង្គទៀតបបិទ្ធព្រះអង្គដ៏ចម្រើន3ថ្ងៃកន្លងមកខ្ញុំព្រះអង្គក៏បានប្រឌិតនៅផែនការមួយផ្សេងទៀតខ្ញុំព្រះអង្គយកទឹកដោះគោនិងទឹកឃ្មុំទៅលាបច្របាច់ជាមួយនឹងម្សៅរួចយកទៅលាបសឡាបនៅលើព្រះអង្គកាយខ្ញុំព្រះអង្គដែលបានស្រង់ទឹកនិងជូតសម្អាតរួចមកលុះដល់ពេលម្សៅទឹកដោះគោនោះស្ងួតទើបខ្ញុំព្រះអង្គទ្រង់ព្រះភូសាពាក់អាវរួចក៏យាងចូលទៅពេលឆ្មាំទ្វារឆែករកពំនូតបាយក្នុងព្រះមូលីមិនឃើញទើបពួកគេបើកឲ្យខ្ញុំព្រះអង្គចូលទៅក្នុងបន្ទប់ព្រះស្វាមីពេលចូលទៅដល់ក្នុងបន្ទប់ក្រឡាបន្ទំកាលណាខ្ញុំព្រះអង្គស្រវាដោះព្រះភូសារួចក៏សបូតយកម្សៅទឹកដោះគោនោះចេញពីព្រះវរកាយដងខ្លួនដើម្បីនឹងថ្វាយព្រះស្វាមីសោយខ្ញុំព្រះអង្គធ្វើរបៀបនេះបាន2ដងរួចហើយមកទល់នឹងថ្ងៃនេះប៉ុន្តែខ្ញុំព្រះអង្គបារម្ភខ្លាចក្រែងតែគេរកឃើញទៀតនឹងហាមលែងឲ្យខ្ញុំព្រះអង្គចូលទៅគាល់ព្រះស្វាមីតែម្ដងផងក៏មិនដឹងព្រះសាស្តាទ្រង់គង់ស្ងៀមអស់មួយស្របក់ធំរងចាំឲ្យព្រះនាងវេទេហីទ្រង់ព្រះកន្សែងអស់ចិត្តបន្ទាប់មកទើបព្រះអង្គត្រាស់សួរថាបបិទ្ធព្រះអង្គម្ចាស់ក្សត្រីតើព្រះសុខភាពខាងរាងកាយនិងអារម្មណ៍របស់ព្រះរាជាយ៉ាងដូចម្ដេចដែរព្រះនាងវេទេហីបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនទោះបីព្រះរាជាទ្រង់ស្រកទម្ងន់អស់ជាច្រើនចុះស្គមយ៉ាងណាក៏ដោយក៏ព្រះកាយពលរបស់ព្រះអង្គនៅរឹងមាំនិងទឹកព្រះទ័យរបស់ព្រះអង្គនៅមានកម្រិតខ្ពស់ដដែលព្រះអង្គឥតមានការស្អប់ខ្ពើមឬអអន់ព្រះហឫទ័យអ្វីឡើយព្រះអង្គនៅតែញញឹមនិងមានព្រះរាជអង្ការធម្មតាហាក់ដូចជាគ្មានរឿងអ្វីមួយកើតឡើងសោះដល់ព្រះអង្គឡើយព្រះរាជាប្រើពេលដែលព្រះអង្គក្នុងឋានៈជាអ្នកទោសសម្រាប់ធ្វើសមាធិរៀងរាល់ថ្ងៃព្រះរាជាទ្រង់ញ៉ាំងព្រះវរកាយឲ្យប្រព្រឹត្តទៅដោយការស្ដេចយាងចង្ក្រមតាមថែវពន្ធនាគារដ៏វែងប្រកបដោយសេចក្តីសុខដែលកើតមកពីមគ្គនិងផល
ព្រះវរកាយរបស់ព្រះអង្គទ្រង់ភ្លឺស្វាងរុងរឿងយ៉ាងក្រៃលែងព្រះអង្គទ្រង់ទតសម្លឹងទៅកាន់ភ្នំកិច្ចកោតតាមបង្អួចពន្ធនាគារតូចមួយនឹងគង់ធ្វើសមាធិក៏នៅតែនឹងមុខបង្អួចតូចនោះដែរព្រះសាស្តាក៏ទ្រង់មានព្រះយោបល់ថាបបិទ្ធព្រះអម្ចាស់ក្សត្រីតើព្រះនាងបានទូលដំណឹងនេះដល់ព្រះបាទបសេនតិកោសលហើយឬនៅព្រះនាងវេទេហីក៏បង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គមិនបានគិតទៅដល់រឿងនឹងទេព្រះពុទ្ធទ្រង់ត្រាស់ថាបើដូច្នេះតថាគតនឹងបញ្ជូនភិក្ខុមួយអង្គទៅកាន់ទីក្រុងសាវត្ថីដើម្បីនឹងសូមឲ្យព្រះបាទបសេនតិទ្រង់ជួយយករកមធ្យោបាយដោះស្រាយថ្វាយព្រះនាងផងព្រះនាងវេទេហីទ្រង់មានព្រះសវនីទាំងរអរអួលថាខ្ញុំព្រះអង្គសូមអរប្រគុណព្រះអង្គច្រើនណាស់ដែលបានជួយដោះស្រាយនៅក្នុងរឿងនេះបបិទ្ធព្រះអង្គដ៏ចម្រើនហោរាវៀងបានទស្សន៍ទាយតាំងតែពីអាចារ្យសតុកុមារមិនទាន់ប្រសូតមកម្ល៉េះថាព្រះរាជកុមារនឹងក្បត់ព្រះរាជបិតាខ្លួនឯងនាថ្ងៃមួយចាប់តាំងពីខ្ញុំព្រះអង្គនៅទ្រង់ព្រះកម្ល៉េះខ្ញុំព្រះអង្គចេះតែអន្តះសាចង់ខំរៀមព្រះហស្តរបស់ព្រះស្វាមីដើម្បីជញ្ជក់បឺតឈាមស្រស់ស្រស់ខ្ញុំព្រះអង្គតែងតែភិតភ័យនិងព្រួយបារម្ភចំពោះបំណងដ៏អាក្រក់របស់ខ្ញុំនោះយ៉ាងខ្លាំងមិនគួរណាខ្ញុំព្រះអង្គមានគំនិតដ៏អាក្រក់អាក្រីបែបនេះកើតឡើងឡើយព្រោះអីតាំងអំពីក្មេងមកខ្ញុំព្រះអង្គខ្លាចឈាមណាស់សូម្បីតែឈរមើលគេសម្លាប់ត្រីឬមន់ទាក៏មិនដែលដែរតាំងពីថ្ងៃដែលខ្ញុំពោផ្ទៃនោះមកខ្ញុំព្រះអង្គចង់តែភ្លក់រសជាតិឈាមរបស់ព្រះស្វាមីខ្ញុំព្រះអង្គខ្ញុំព្រះអង្គខំទប់ប្រតិយប្រឆាំងនឹងចំណងដ៏សាហាវនេះយ៉ាងអស់ពីសមត្ថភាពរហូតដល់ស្រក់ទឹកនេត្រាដោយចង់ឈ្នះខ្លាំងពេកខ្ញុំព្រះអង្គក៏ខ្ទប់មុខរត់ទៅអោបព្រះស្វាមីទាំងមិនដឹងខ្លួនប៉ុន្តែខ្ញុំព្រះអង្គមិនហ៊ានទូលព្រះស្វាមីឲ្យដឹងរឿងនេះទេចៃដន្យអីនៅថ្ងៃមួយជាខាងក្រោយព្រះបាទពំពិសាទ្រង់មុតម្រាមព្រះហស្សនឹងកាំបិតនៅពេលដែលព្រះអង្គចិតផ្លែឈើដោយទប់អារម្មណ៍មិនបានខ្ញុំព្រះអង្គក៏ស្រវាស្ទុះទាំងកំរោលទៅក្រសោបម្រាមព្រះហស្សព្រះស្វាមីដែលមុតនោះមកបឺតជញ្ជក់យកឈាមស្រស់មិនឲ្យស្រក់សូម្បីតែមួយដំណក់ឡើយខ្សិននោះព្រះបាទពំពិសាទ្រង់ស្រឡាំងកាំងយ៉ាងខ្លាំងក៏ប៉ុន្តែព្រះរាជាមិនអាចឃាត់ខ្ញុំព្រះអង្គបានឡើយបន្ទាប់មកខ្ញុំព្រះអង្គក៏សន្លប់បាត់ស្មារតីនិងដួលទៅលើកំរាលព្រំដោយព្រះអង្គភ័យខ្លាំងពេកទើបព្រះស្វាមីចាប់ត្រកងលើខ្ញុំព្រះអង្គឡើងមួយសន្ទុះក្រោយមកព្រះរាជាទ្រង់ត្រាស់សួររករឿងហេតុខ្ញុំព្រះអង្គក៏បង្គំទូលព្រះស្វាមីនៅបំណងដ៏ចម្លែកនិងអាក្រក់អាក្រីនោះទៅខ្ញុំព្រះអង្គបានបង្គំទូលព្រះស្វាមីថាខ្ញុំព្រះអង្គខំបំភ្លេចគំនិតអាក្រក់នេះចោលដែរប៉ុន្តែมันអាចឈ្នះបាននៅតែនឹកឃើញខ្ញុំព្រះអង្គក៏បានដឹងថាទីរក់ដែលរីកធំធាត់នៅក្នុងព្រះគរបស់ខ្ញុំព្រះអង្គនោះជាប្រភពនៃចំណងហិង្សារបស់ខ្ញុំព្រះអង្គនេះបបិទ្ធព្រះអង្គដ៏ចម្រើនហោរាវៀងបានថ្វាយយោបល់ឲ្យខ្ញុំព្រះអង្គពន្លូតឬក៏សម្លាប់ចោលនៅពេលដែលទីរក់នោះប្រសូតមកតែព្រះបាទពំពិសាទ្រង់មិនសប្បាយនៅក្នុងរឿងនេះទាល់តែសោះសូម្បីតែខ្ញុំព្រះអង្គផ្ទាល់ក៏មិនព្រមដែរនៅពេលដែលទីរក់នោះប្រសូតមកព្រះបាទពំពិសានឹងខ្ញុំព្រះអង្គក៏បានប្រទាននាមព្រះរាជកុមារថាអជាតសត្វដែលមានន័យថាសត្រូវតាំងតែពីមិនទាន់មានជាតិកំណើតព្រះដ៏មានព្រះភិក្ខុទ្រង់ប្រទានព្រះយោបល់ថាបបិទ្ធព្រះអម្ចាស់ក្សត្រីសូមព្រះនាងយាងទៅគាល់ព្រះស្វាមីតែ2ឬ3ថ្ងៃម្ដងបានហើយហើយនៅពេលដែលគាល់ម្ដងនោះកុំយូរពេកការធ្វើដូច្នេះដើម្បីជៀសវាងនៅការមន្ទិលសង្ស័យអំពីអជាតសតុកុមារព្រះនាងថ្វាយម្សៅទឹកដោះគោដល់ព្រះស្វាមីសោយក្នុងមួយពេលតែបន្តិចបន្តួចបានហើយសំចៃទុកពេលណាដែលព្រះនាងមិនបានយាងទៅផងបន្ទាប់មកព្រះដ៏មានព្រះភិក្ខុក៏ទ្រង់លាព្រះនាងវេទេហីនិងគ្រូពេទ្យជីវកៈឡើងទៅលើភ្នំកិច្ចកោតវិញចប់ជំពូក 70